រើនពោញោមចម្រើនពោញោមប្រុសស្រីអ្នកចូលរួមមើលមកសក្ការលោកចាស់ផងទៀតអ្នកកម្ពុជាក្រមអ្នកលោកចាស់ដែលពងចូលរួមមើលទាំងអស់សុខសប្បាយអត់ញោមញោមឃើញប្រធានបទណាប្រធានបទដែលដាក់ទៅនឹងគឺបកស្រាយសំណួរញោមដែលសួរពីមុនមុនណាអាមិនម្លងចោលទេគាត់ថាមានពេលខ្លះទៅវាមិនសមគួរឆ្លើយទុកសិនដល់ពេលតមកកាលឡាយក្រោយក្រោយមកអាត្មានឹងឆ្លើយញោមអ្នកចូលរួមមើលសួរនាំបានញោមហើយសួរនាំបានអ្វីណាដែលអាត្មាដឹងល្មមបញ្យល់បានហើយកើតជាប្រយោជន៍ដល់ញោមអាត្មានឹងបកស្រាយឲ្យតើតោងរឿងឧបាសនាតើតើរឿងមេរៀនរបស់ព្រះណាមិនមែនរឿងទូទៅតាមដឹងឯងរឿងទូទៅឯនឹងបកស្រាយសំណួរញោមម្ចាស់ Facebook ឈ្មោះផល្លាអ៊ុំតើតើសំណួររបស់គាត់ញោមមើលប្រធានបទគាត់សួរអញ្ចេះព្រោះប្រហែលជាគាត់បានស្ដាប់លោកឬមួយក៏ទៅអានសភើតើតើក្នុងប្រវត្តិភាសាពុទ្ធណាពេលដែលបងរៀបត្រាស់ដឹងនឹងមានម្នាក់មាននាងម្នាក់ហ្នឹងបានគេបាយព្រះប្រគេនចង្ហាន់ខ្ញុំគាត់នៅការប្រគេនចង្ហាន់ហ្នឹងពុទ្ធមិនទាន់បានត្រាស់ដឹងទេខ្ញុំពុទ្ធមិនទាន់ត្រាស់ដឹងទេព្រោះដំណើរនៃការបំពេញទុក្ខរកិរិយារបស់ព្រះហ្នឹងប្រើពេល6ឆ្នាំថ្ងៃចុងក្រោយថ្ងៃដែលព្រះអង្គទៀបនឹងត្រាស់ដឹងណាថ្ងៃចុងក្រោយមាននាងម្នាក់នៅក្បែរស្ទះគាត់នៅក្បែរដើមពោធិ៍ហ្នឹងនៅមាត់ស្ទឹងនិរញ្ជរាទេទីឈ្មោះសុជាតាខ្ញុំចាំដែរលើនាងសុជាតានាងសុជាតាហ្នឹងគាត់បានឃើញព្រះអង្គគង់ក្រោមដើមពោធិ៍ហ្នឹងហើយគាត់កើតសេចក្តីជ្រះថ្លាគាត់គិតថាជាសាមណៈអ្នកពេញធម៌អញ្ចឹងណាគាត់ពុំបានស្គាល់ថាព្រះអង្គជានរណាឲ្យច្បាស់លាស់ទេប៉ុន្តែគាត់គ្រាន់តែឃើញថាប្រហែលជាអ្នកបួសមកពេញធម៌ពេញអីអញ្ចឹងពួកប្រទេសឥណ្ឌាគំថាឡើយពីមុនទៅបីសប្តាហ៍ថ្ងៃក៏ដោយខ្វះទេអ្នកបួសគ្រាន់ថាវារូបភាពនៃការបួសនោះផ្សេងផ្សេងទេអញ្ចឹងតែបោះជីអាចិលទៅបរិពីជក់ទៅអាជីវកទៅអ៊ីសៃទៅអូច្រើនមែនតើលោកអ្នកបួសដល់ពេលគាត់ឃើញអញ្ចឹងគាត់ក៏ប្រគេនបាយគេថាមធុបាយយ៉ាស់ខ្ញុំយល់ទេមធុបាយយ៉ាស់ហ្នឹងគឺបាយត្រូវសាលីគេតែគេដាំឲ្យពួតជាលក់ជាមួយនឹងទឹកដោះគោណាគេយកទឹកដោះគោមកធ្វើទឹកដាំវាចម្រាញ់ដាំពីទឹកដោះគោច្រើនហូតដល់សល់តិចហើយវាចូលជាជាមួយនឹងបាយហ្នឹងទៅគេដាក់គ្រឿងនេះគ្រឿងនោះខាងថាមធុបាយយ៉ាស់មធុបាយយ៉ាស់ហ្នឹងនាងប្រគេនព្រះអង្គហ្នឹងមុនត្រាស់ដឹងខ្ញុំម្ដងដល់ពេលព្រះអង្គទៀបនឹងព្រះនិព្វាននឹងមានម្នាក់ទៀតគាត់ប្រគេនចង្ហាន់ចុងក្រោយដែរគាត់ឈ្មោះអីខ្ញុំដែរអានសភើទេឈ្មោះនីចន្ទៈគាត់ប្រគេនតែជ្រូកខ្ញុំនីចន្ទនីចន្ទគាត់ប្រគេនតែជ្រូកព្រះតែជ្រូកនោះគឺតែជ្រូកលិញហ่าតែជ្រូកគេកាប់ច្រាំលិញថាសាច់លិញខ្ញុំមិនឯងស្លមិនខអីទេគឺតែជ្រូកលិញ
សមគ្រឿងសមអីហ្នឹងគាត់ចូលទៅប្រគេនព្រះញោមធ្លាប់លើនេះរឿងហ្នឹងនាងវិសាទៀងសុជាតាហ្នឹងប្រគេនចង្ហាន់មុនព្រះអង្គត្រាស់ដឹង1ដល់ពេលនាយចន្ទសៈហ្នឹងប្រគេនចង្ហាន់មុននឹងព្រះអង្គសៀបរិណពៀនហ្នឹង1ទៀតគេថាចង្ហាន់អ្នកទាំងពីរហ្នឹងមានផលច្រើនដូចគ្នាហើយសម្រាប់សំណួរញោមស្រីញោមប្រុសដែលគាត់សួរហ្នឹងហើយគាត់ចង់ដឹងថាហេតុអីបានវាមានផលច្រើនអញ្ចឹងណាកាលណាយើងនិយាយរឿងបន់ញោមបើនិយាយរឿងបន់និយាយរឿងចេតនាទៀតតែកាលណានិយាយរឿងបន់និយាយរឿងចេតនាទៀតហើយមាននិយាយរឿងឯណាបាយចង់ក្រោយបាយខាងដើមបាយប្រគេនព្រះបាយឆ្ងាញ់បាយឆ្ងាញ់ប្រគេននេះប្រគេននោះប្រគេនថ្ងៃណាប្រគេនខែណាប្រគេនចំណាហ្នឹងគឺអត់និយាយរឿងនោះទេតែកាលណានិយាយរឿងបន់ហើយបាទនិយាយពីផ្នែកទៀតនិយាយពីរឿងចាស់កែចេតនាចិត្តចំលះតូចធំអាស្រ័យលើចិត្តហ្នឹងມັນអញ្ចឹងហ្នឹងបើសិនបាទញោមអាណិតគេខ្លាំងសួរហើយបាទអាណិតយើងបាទអាណិតគេខ្លាំងអញ្ចឹងអាការអាណិតគេខ្លាំងមកពីអីបងពីញោមជាមនុស្សយល់ច្រើនញោមសង្កេតច្រើនពីនិតច្រើនដឹងរឿងច្រើនហើយជាមនុស្សដែលសន្សំការជួយការសង្គ្រោះគេនឹងមកវាយូរហើយអាចិត្តសន្តានជួយនឹងវាមានវាហូរមកយូរហើយករណីពីដើមនឹងក៏វាមានមកយូរហើយបូកផ្សំនឹងឥឡូវទៅវាដឹងរឿងច្រើនវាគិតរឿងគេច្រើនទៅវាក្តីអណិតក៏វាធំតាមដែរសម្រាប់អ្នកមិនដឹងរឿងនេះអាចនិយាយបានថាពួកគាត់មិនអណិតទេព្រោះវាដឹងដោយអ្នកខ្លះគាត់រស់នៅស្រួលគាត់តែដឹងថាអ្នកក្រមានបញ្ហាអីគាត់ដឹងទេកូនអ្នកក្រអញ្ចឹងបើភ្នែកឡើងមានបាយស្រាប់ស្រាប់មានលុយសម្រាប់ទៅរៀនសម្រាប់ចាយមានម៉ូតូមានឡានយ៉ាងអីបានអីបានទៅដល់ពេលចប់រៀនមានការងារពុកត្រៀមឲ្យស្រេចធ្វើការងារមន្ត្រីរាជការទៅប្រាក់ខែក៏ច្រើនអីយ៉ាងមកណាអ្នកខ្លះទៀតក៏ធ្វើពាណិជ្ជកម្មទៅទទួលមរតកពីឪពុកម្ដាយគាត់អីចឹងគាត់ផ្សើគាត់ផ្សើដឹងរឿងអ្នកក្រតាមភូមិតាមស្រុកអ្នកគេយកដីអ្នកស្អីស្អីនោះគាត់មិនដឹងទេពួកគាត់វាមិនខ្វល់ហ្នឹងដល់ពេលគាត់មិនដឹងចឹងខ្ញុំសួរថាគាត់អាណិតណាគេគាត់អាចមានចិត្តអាណិតទេគាត់ហើយអ្នកកើតទេអត់អាចអាណិតកើតទេព្រោះឃើញពីក្តីទុកទេព្រោះធម្មតាការណាត់គាត់តែឃើញតែគេកើតទុកបើយើងមិនដឹងថាគេកើតទុកយើងមិនឃើញថាគេកើតទុកតែយើងអាណិតអីវិញព្រោះការណិតមិនកើទៅលើវត្ថុទេញោមការណិតអសោកើទៅលើសត្វបុគ្គលដែលសត្វបុគ្គលនឹងមានចិត្តវិញ្ញាណទទួលសុខទទួលទុក្ខអញ្ចឹងណាញោមដែរណាគេអណិតគុលឈើអណិតមេឈើអត់អីខ្ញុំអណិតគុលឈើអណិតដុំថ្មដល់ហើយវាអត់អញ្ចឹងទេញោមរឿងមួយក៏អណិតទៅស្អីដែលវាអត់មានដូចញោមណាថាខ្ញុំស្រឡាញ់កូនណាខ្ញុំអណិតកូនណាព្រោះណាសួរមានកូននៅថានៅផងអាមនុស្សមិនទាន់មានកូនផងទៅសម្មាសម័យនឹកដល់កូនវិញចេះគួរឲ្យស្រឡាញ់កើតមេត្តាករុណាចំពោះកូនវាអត់មានយ៉ាងទេញោមញោមជាម្ដាយពួកគេញោមដឹងណាតែសម្បាញោមមិនទាន់មានកូនតាញោមអត់កូនអត់ញោមមានសត្វបុគ្គលជាទីតាំងនៃអារម្មណ៍នាំឲ្យដឹងអត់វាអត់មានទេយើងអាចនិយាយថាខ្ញុំស្រឡាញ់កូនណាប៉ុន្តែកូនមាននៅអត់ទាន់មានផងមានក៏ស្រឡាញ់កើតមានក៏ករុណាមានក៏មេត្តាឲ្យកើតវាអត់ចឹងទេលោតដឹងថាខ្លួនឯងនឹងមានកោមានកោទៅពេទៅអីយ៉ាងទៅដឹងថាមានសត្វមកកើតក្នុងខ្លួនឯងណាទទួលដឹងថាសត្វកើតក្នុងខ្លួនឯងមកក្តីស្រឡាញ់ហូរកើតអ្វីដែលអាត្មានិយាយនឹងចង់និយាយថាក្តីស្រឡាញ់ក្តីអាណិតអាសូរចិត្តជួយចិត្តស្អីជាដើមនឹងវាមិនអាចកើតទៅលើអ្វីដែលអត់មានទេអញ្ចឹងណាឬមើលកើតទៅលើស្អីដែលអត់មានជីវិតដូចដើមឈើមេឈើដុំថ្មអីយ៉ាងវាទទួលសុខទុក្ខស្អីវាយើងទៅអាណិតអីយ៉ាងចង់វាអត់ត្រូវ
្ចឹងក្តីអាណិតក្តីស្រឡាញ់ក្តីអាសូរចង់ជួយចង់សង្គ្រោះអីនោះវាកើតទៅលើសត្វបុគ្គលវាតោះតាមានសត្វបុគ្គលដែលរងក្តីទុក្ខបើសិនថាសត្វហ្នឹងមិនរងក្តីទុក្ខទេកាលណាក៏វាអត់ដែរគេរស់នៅស្រួលគេសុបាយគេអីចឹងណាវាមានអីក្រៅអាណិតទេបានទៅពេលយើងក្លែកមើលទៅឃើញប្រយ័ត្នពេកនោះដឹងរឿងច្រើនអីច្រើនទៅមួយថ្ងៃមួយថ្ងៃបើកនៅទៅឃើញតែអញ្ចឹងអញ្ចឹងឃើញតែយំឃើញតែស្រែកឃើញតែគេធ្វើបាបតាំងតបតគេយ៉ាងម៉េចដឹងតែពីលូនក្រាបឲ្យគេជន់អីចឹងវាតោះតែរូបភាពហ្នឹងតោះតែដំណឹងហ្នឹងវាចូលទៅជែកចូលភ្នែករបស់ញោមហ្នឹងបានវាធ្វើការក្នុងវិចាក់ដោបចិត្តបេះដូងអាណិតកើតបាននិយាយពីរឿងបន់ណាញោមបាននិយាយពីរឿងបន់ណាដូចរឿងទៀនការជួយគេចឹងតែនិយាយពីរឿងបន់និយាយទៅរឿងចិត្តទេប៉ុន្តែសួរហេតុអីបានជាមានពាក្យថាចង្ហាន់ដែលអ្នកទាំងពីរនឹងប្រគេនមុនព្រះអង្គព្រះនិព្វាននេះមួយប្រគេនមុននឹងព្រះអង្គត្រាស់ដឹងនិព្វានតានឹងនេចប់នេះមួយតើចង្ហាន់ទាំងពីរនឹងគេថាមានផលច្រើនណាតែបាននិយាយកន្លែងហ្នឹងហាក់ដូចជាតាក់ទៅរឿងផលបុណ្យហ្នឹងវាតាក់ទៅស្រីតាក់ទៅរឿងថ្ងៃខែតាក់ទៅរឿងបុគ្គលខាងក្រៅតាក់ទៅព្រះមិនមែនព្រះតាក់ទៅនឹងចង្ហាន់នឹងវាយ៉ាងម៉េចវាខុសអំពីពាក្យថាបុណ្យតាក់ទៅចេតនាបាត់ទេណានេះជាប្រធានបទដែលត្រូវយកមកវិភាគឲ្យយើងស្ដាប់ណាកាលណានិយាយពីរឿងបន់និយាយពីរឿងផ្លូវចិត្តចិត្តតូចចិត្តធំអញ្ចឹងណាយើងអាចនិយាយបានថាបន់តូចបន់ធំវាតាក់ទងនឹងចិត្តតូចចិត្តធំចិត្តតូចចិត្តធំយ៉ាងម៉េចចង់និយាយថាទំហំចិត្តជួយហ្នឹងវាធំក្តីអាណិតក៏វាធំហើយបើចិត្តជួយហ្នឹងវាល្មមល្មមទេក្តីអាណិតអសូរចិត្តសង្គ្រោះហ្នឹងវាល្មមល្មមទេក៏វាតូចតាមហ្នឹងបានសួរហេតុអីបានជាចេះតែនិយាយពីរឿងថាធ្វើបន់មួយសងធ្វើបន់មួយព្រះធ្វើបន់វត្ថុនេះវត្ថុនោះតើមានផលបែបនេះបែបនោះទៀននោះមានផលច្រើនជាងទៀននេះមានផលតិចជាងសួរថាហេតុអីបានជាតាក់ទងខាងក្រៅអញ្ចឹងអាហ្នឹងរឿងដែលត្រូវនិយាយណាជប់សិនខ្ញុំចាំតិចហើយ24ឡោបណ្ណាគ្នាលោកទេសនាគាត់ថ្មមានចាបខ្ញុំនេះវានៅពូលម៉ែតវាមានភ្លើងបយោធ្លាក់ទៅលើចេះនោះនៅឲ្យខ្ញុំមើលតិចហ្នឹងនៅមើលសបុកនៅវិញហ្នឹងសបុកពីដើមមាននឹងខ្មុំផងមកនៅតាមជ្រាបតែវានៅជាមួយលោកងាត់កអីណានឹងនិយាយលេងតិចចុះរបៀបដូចអ្នកនៅក្បែរវត្តហ្នឹងពួកអ្នកនៅក្បែរវត្តនៅជាមួយលោកអាខ្មុំហ្នឹងលោកអត់មកអាកោអីចេះនៅទៅដល់ពេលលោកចេញចូលចូលទៅដេញលោកទៅណាបើលោកចេញចូលត្រូវបើកទ្វារបិទទ្វារដល់ពេលគេធ្វើសបុកបានធំតិចហ្នឹងគេមួម៉ៅមិនគេបន្តិចលោកដល់ពេលតិចលោកអត់ធន់ម៉ាក់ដេញទៅបាត់ទៅក្បុំឥឡូវដល់វាចាប់ហ្នឹងតាំងពីព្រឹកបើកភ្នែកឡើងតាន់យំតាំងពីព្រឹកមកដល់ស្មានហ្នឹងតាន់ដេកទេនៅជុំអញ្ចឹងយំហើយម៉ោង9នេះនោះបានគេដេកផ្ទះដៃដេញអញ្ចឹងទៅស្ងាត់បន្តិចទៅហត់តែពេលហ្នឹងយំទៀតហើយការកាយអាសបុកនឹងទម្លាក់ទៅលើនឹងទៅស្រែងកោកកកោកកគេតោះចេះក្រែងចិត្តខ្ញុំអត់មានការក្រែងចិត្តដូចអារបៀបមនុស្សនៅក្បែរវត្តនេះមានពាក្យខ្មែរមួយគេនិយាយលេងខាងប្រែដែរនៅឆ្ងាយវត្តធ្វើហើយដល់ខ្ញុំវិញគេនិយាយថាពួកអ្នកនៅក្បែរវត្តគេច្រើនគេប្រវាញ់ពីវត្តអញ្ចឹងមែនណាញោមបើនៅភូមិអាត្មាវិញមានតាមួយនឹងគាត់
ដូចថាខ្សែសាលាចាតិកាខ្សែសាលាសង្គ្រីតឬខ្សែសាលាគណៈកម្មការអញ្ចឹងទៅគាត់ចូលវត្តតែគាត់ចូលហើយមិនដែរដៃទៅទេទេឬការទៅវិញបើមកតែកម្មាចកេះមួយកងកចាស់មួយតែមកខ្លួនកម្មាភ្លេកកម្មាមួយទៅអត់អើអញ្ចឹងមកមានប្រងអីមួយទៅទេអញ្ចឹងមកកងមួយធាក់មកគាត់ចូលវត្តតាមសន្ទុះទៅវិញមិនដែរអត់ទេចានឆ្នាំងកពីកពិតណាប្រហែលដាក់ចោលទៅមិនទាន់បានលៀងគាត់ថាគេវត្តចោលគាត់កាប់យល់អញ្ចឹងគាត់ថាលោកវត្តចោលហើយបើសិនយើងទៅរឿងលោកទៅរឿងគាត់គាត់ថាគេវត្តចោលទៅហើយគាត់បន្ទោសយើងបានទៀតថាយើងនឹងជាមនុស្សប្រើប្រាស់ខ្ជិះខ្ជិលអញ្ចឹងទៅគាត់បានលេះក្រងគាត់យកទៅបាត់ទៅអាមិនទាន់បានលៀងដំណោរគាត់យកទៅផ្ទះទៅស្បងលោកអីហាលផងទៅនងយកទៅអោចចងទៅឲ្យចៅដេកអញ្ចឹងទៅទៅកាត់កណាត់ទៅធ្វើនេះទៅធ្វើនោះជួនកាលទៅឡើងបេះផ្លែស្វាយលោកទៅទៅកន្លះការុងអញ្ចឹងទៅយកតាំងពីអោចអោចវត្តហ្នឹងណាបើតែនេះបន្តិចទៅនោះទៅមកកងតែថាគាត់ចូលវត្តហើយគឺមិនដែរដៃទៅទេទេហើយគេកេកខ្សែតម្លៃចិនប៉ិនសំអាត្មាបួសតាំងពីនៅកូនសិលូអានេះនិយាយរឿងបែកហោអោស្ទឹងបន្តិចបើពងក៏ចោទទីអញោមបានគិតឡើងនឹងមើលបន្តិចអាត្មាតាំងពីនៅកូនសិស្សលោករហូតដល់ថ្ងៃបួសឃើញតែអញ្ចឹងឃើញតែគាត់អញ្ចឹងចេះតែមានអារម្មណ៍រាប់តតដែរគាត់មិនដឹងធ្វើម៉េចគាត់ចាស់ទុំហើយយើងកូនក្មេងឲ្យទៅចូលវត្តឲ្យមិនដែរដៃទៅទេទេយកទៅហើយបើនិយាយពីរឿងស្អីដែលគាត់ឲ្យមនុស្សវិញណានិយាយពីរឿងស្អីដែលគាត់ឲ្យមនុស្សវិញមានដែរប៉ុន្តែសួរការឲ្យរបស់គាត់នឹងឲ្យរបៀបណាឲ្យរបៀបដូរដូចថាថ្ងៃសាលអញ្ចឹងទៅគេបង្រៀនថាណែយកបាយទៅវត្តបានបន់ឡើងខាន់ទួអញ្ចឹងគាត់ក៏យកមកគេមកថ្ងៃសាលអញ្ចឹងទៅនំពងសងមកគូអញ្ចឹងមកដាក់ស្រាក់2 3អញ្ចឹងទៅមកជុំស្រាក់3ទៅនំសងសង2ទៅដល់ពេលទៅវិញមាននំបចុកផងមានបាយផងអញ្ចឹងទៅណាមានអាស៊ីមកចំអែតនៅវត្តនំផងទៅមានអាច្រកដាក់ស្រាក់គាត់ទៅវិញទៅឲ្យចៅខ្លះអីខ្លះទៅថ្ងៃសាលគាត់មកយកបន់ម្ដងបីកើត800មកយកបនម្ដងមកតសិលម្ដងមកយកបនម្ដងគាត់យល់អញ្ចឹងណាបនម្ដង15កើត15រួចមកយកម្ដង14រួចមកយកម្ដងអ្វីដែលគាត់ឲ្យគ្មានការលះបង់ទេចេញចិត្តមានតែរឿងការដូរមានតែរឿងការដូរទេខ្ញុំនិយាយតាសពថ្ងៃក៏អញ្ចឹងដែរខ្លាំងគួរគិតអស់នេះគាត់ត្រូវបានគេបង្រៀនថាឋានសួគ៌សុខសេរីអនាគតជាតិអនាគតទៅឃើញអីនោះវានៅរងចាំខាងមុខដោយការឲ្យបាយឲ្យទឹកដល់គេឥឡូវនេះដែលគាត់មិនបានត្រូវបានគាត់មិនបានមិនត្រូវបានគេបញ្យល់ថាតើអ្វីទៅជាបនហើយចិត្តបនចិត្តបែបណាអញ្ចឹងអនាគតកុសលនោះវាកើតឡើងព្រោះហេតុអីហើយផលរបស់កុសលកើតឡើងព្រោះហេតុអីអ្នកមានចិត្តបនពិតបែបណាវាយ៉ាងម៉េចគឺអត់ទេមានតែការចាំអាធ្វើបែបនេះបានបែបនេះធ្វើបែបនេះបានបែបនេះហើយក៏អនុវត្តមកតាមគាត់អញ្ចឹងអ្នកភូមិអាត្មាគាត់អីគោកដីថាអញ្ចឹងហើយតើគាត់នៅក្បែរវត្តឆ្លោះតាមលោកព្រមលបងឆ្លោះជាមួយវត្តកាត់ដើមឈើវត្តយករបស់វត្តថាតាអញ្ចឹងតាអញ្ចឹងឲ្យទៅនៅក្បែរវត្តនឹងភិកច្រើនគឺតាអញ្ចឹងវាសមនឹងកលេចអាសាឃើញលោកនេនលោកអីចឹងទៅលោកមិនសូវរៀបរយណាពួកកូនអ្នកស្រុកចាប់បង្ពោះទៅលោកនៅតែដូចចរិតក្មេងអ្នកស្រុកដែរវាមិនចេះទៅរួមចេះអីណាឲ្យរៀបរយស្អីអត់ដល់ពេលយើងទៅអារម្មណ៍ងឿងងីក៏វាកើតឡើងអាចិតចង់បានគេប្រវាញ់ពួកគាត់ថាវត្តគេមិនណាគេម្ចាស់ការណាយកអីក៏បានដែរតែអ្នកនៅក្បែរវត្តវិញមានរឿងតាមវត្ត
ចឹងបានវាមានពាក្យមួយគេនិយាយលេងថាប្រែមិនដែលឆ្ងាយគាត់វាត្រូវចឹងដែរនេះអាយើងមិនមាត់មិនកអីលើកលែងឲ្យនឹងលើវាដូចចាមអញ្ចឹងអើបើថាមិនមាត់ទេយំម៉ែយំយំ24ម៉ោងមានដាច់ហើយមកកលេងបដូរគ្នាយំអញនិយាយចេញទៅអាឈ្មោលចូលមកយំមកទៅហឹងវិញនឹងបើថាមើលធ្វើសាងក្បុកកត់លោតិចលោផងអីផងទៅក្បុំនឹងស្រាកតោះតលេងធោះក្តៅទៅបណ្ដឹងខ្លួនក៏រត់ទៅបាត់ទៅជួនកាលក៏ដេញអញ្ចឹងទៅរត់ចោលក្បុកកន្លះម៉ោងក្រោយមកវិញឥឡូវស្មាននិយាយតទៀតនិយាយបកស្រាយអំពីរឿងចង្ហាន់បោះនេះចន់នឹងនាងសុជាតាទេតាមពិតទៅបើនិយាយពីរឿងបន់ណាបច្ចៈហើយបច្ចៈទៀតថាសំខាន់បំផុតតទៅរឿងផ្លូវចិត្តតែញោមមានចិត្តអាណិតគេហើយញោមមិនថាញោមឲ្យនរណាហើយឲ្យនឹងឲ្យស្អីឲ្យប្រមាណឲ្យទៅពេលណាខែណាគឺបន់នឹងពិតជាមានណាឲ្យតែឲ្យតែកដែនបើទោះជាការឲ្យបោះញោមវាប្រកបដោយភាពល្ងឹតល្ងងប៉ុន្តែមានការអាណិតពិតណាដូចញោមឃើញអ្នកផឹកស្រាអញ្ចឹងគាត់ស្រេកគាត់អត់ពេកហើយអាណិតគាត់ពេកក៏ឲ្យទៅទោះបីជាការឲ្យនឹងមិនប្រកបដោយបញ្ញាអញ្ចឹងក៏ដោយក៏វានៅតែជាបុណ្យកុសលដែរប្រសិនបើការអាណិតនឹងពិតជាមានការអាណិតអសូរទ្រាំនឹងឃើញគេកើតទុកបានណាឃើញគេពិបាកពេកនៅចំពោះមុខខ្លួនឯងដូចវាពិបាកចិត្តការឲ្យដោយចិត្តឈឺឆ្អាលចិត្តអសូរចិត្តចង់សង្គ្រោះអញ្ចឹងវាពិតជាបុណ្យហើយអានោះបើនិយាយពីរឿងបុណ្យពិតជាបុណ្យហើយប៉ុន្តែបើទៅនិយាយថាតើបុណ្យនឹងមានទំហំធំអត់កសលដែលកសលប្រភេទហ្នឹងរបៀបអញ្ចឹងតើផលរបស់វាធំអត់ហ្នឹងបើវិភាគណាវាធំទេតើវាត្រូវការសហការជាមួយធម៌ស្អីខ្លះបានកសលហ្នឹងវាធំវាដុំទីមួយសហការជាមួយបញ្ញាខ្ញុំត្រូវចាំណាកសលដែលមានទំហំធំផលរបស់វាមានទំហំធំទីមួយត្រូវសហការជាមួយបញ្ញាมันអាចខានបានទេឬធ្វើបន្តប្រកបវិបញ្ញាហ្នឹងដល់ពេលទី2តកតងនឹងសោមនុស្សសហការជាមួយនឹងបញ្ញាហើយនឹងសហការជាមួយនឹងសោមនុស្សយើងបាននៅក្នុងអភិធម្មណាឥឡូវអាត្មាលើកបល័យបន្តិចតន់ដេកចាប់យំទៅហឹងប៉ុណានេះអាត្មានិយាយទៅក្នុងអភិធម្មបន្តិចនៅក្នុងអភិធម្មណានៅក្នុងមហាកុសលលោកនិយាយថាម៉េចលោកនិយាយថាសោមនុស្សសហកសាំងនិននសម្បយុត្តាអសង្ខារិកំមហាកុសលទាំង8ដួក8ប្រភេទអាទី1ហ្នឹងអាទី1គេលេខរៀងទី1ហ្នឹងគឺជាមហាកុសលដែលល្អតចាស់តចង់ជាងគេមានផលច្រើនជាងគេធំជាងគេសោមនស្សសហកតាំងនិននសម្បយុត្តាអសង្ខារិកំបន្ទាប់ពីនោះស្អីទៀតសោមនស្សសហកតាំងញាណសម្បយុត្តាសសង្ខារិកាំងថយមកតិចណាបន្តមកទៀតសោមនស្សថាកតាំងញាណវិបយុត្តាអសង្ខារិកាំងថយមកទៀតសោមនស្សថាកតាំងញាណវិបយុត្តាសសង្ខារិកាំងហ្នឹងថយមកទៀតបន្តមកឧបេខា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 4ដួងកុសសោមនស្ស4ដួងហើយដែលវាល្អជាងគេដែលវាបណិតជាងគេវាផលផងជាងគេអាទី1សោមនស្សសហកតាំងញាណសង្ឃយុត្តាអសង្ខារិកាំងឥឡូវថ្មនិយាយឡើងទៅចុះដូចជាការរៀនអញ្ចឹងសោមនស្សសហកតាំងមានន័យថាម៉េចពេលថាសោមនស្សសហកតាំងចង់និយាយថាបើអ្នកមានចិត្តចង់ជួយគេខ្ញុំចាកិចេតនាការឡើងចង់សង្គ្រោះគេចិត្តបែបហ្នឹង
វាសហកតៈវាធ្វើការគឺថាវាមានលេឡំជាមួយនឹងសេចក្តីសុបាយការជួយនឹងយ៉ាងខ្លាំងខ្លាញោមចំណាំមើលមនុស្សប្រភេទពួកខ្លះបើថាបើទោះបីជាគាត់ចង់ជួយគេដែរប៉ុន្តែការជួយរបស់គាត់នឹងក្នុងលំដាប់ចិត្តនឹងកដាលកដាលມັນជាសុបាយມັນជាត្រេកអរມັນជារីករាយណាស់ណាទេនៅក្នុងការជួយគេនឹងអណិតអសូរគេទៅជួយអញ្ចឹងទៅប៉ុន្តែបុគ្គលខ្លះទៀតណាញោមស៊ូបើអត់ខ្លួនឯងងាប់ខ្លួនឯងអត់មាត់អត់ពីកក៏ដែរប៉ុន្តែរឿងជួយគេនឹងសុបាយផងដោយរឿងព្រះហ្នឹងព្រះអង្គជាមនុស្សសំរឿងភិកច្រើននឹងយកខ្លួនឯងទៅដាក់ទួរងទុកចេតនាក៏ដោយមិនថាចេតនាក៏ដោយសុខចិត្តខ្លួនឯងវេទនាកូនស្ដាច់ហ្នឹងនៅស្រួលស្រួលអត់អត់ទៅនឹងឃើញកើតគំនិតហ្នឹងអញត្រូវលះបង់ទ្រព្យសម្បត្តិឲ្យគេអណាសុំអីសុំអញយកអញឲ្យអស់ឲ្យតែមានមនុស្សគួរជួយទៅសំរឿងខ្ញុំឲ្យទ្រព្យឲ្យសម្បត្តិទៅគេទៅថាខ្លួនឯងកត្រេកកតៈទៅនៅក្នុងព្រៃទៅនៅអីហ្នឹងទៅសល់តែមកខ្លួនអីយើងកាប៉ុណ្ណឹងហើយនៅតែសុបាយទៀតហើយសុបាយតែចង់សុបាយតែចង់វាចម្លែកចាត់ទុកថាចម្លែកអត់ខ្ញុំបងមនុស្សយើងគេថាអញត្រូវមានការសុបាយអញត្រូវស្រួលសិនមនុស្សដល់ច្រើនអញត្រូវស្រួលជាងគេឬស្មើគេសិនបានអញឲ្យគេស្រួលមនុស្សដល់ច្រើនអញ្ចឹងមានមួយមានពីរទេតួយ៉ាងដូចប្រពន្ធអញ្ចឹងអត់គិតទេឬអត់គិតទេឬខ្លួនឯងលំបាកមិនចំណូលធ្វើឲ្យគេនឹងស្រួលហើយសុបាយក្នុងការជួយគេអញ្ចឹងហើយខ្លួនឯងលំបាកអីលំបាកទៅតែអញ្ចឹងពេលថាលំបាកអីលំបាកទៅចង់និយាយទុកផ្លូវកាយទុកផ្លូវអីអញ្ចឹងទៅមិនមែនថាខ្លួនឯងល្មិចល្មិចទៅណាទៅជាបាបទៅជានរកទៅជាប្រែតឧទោសណាមួយមកនិយាយថាខ្ញុំដូចតែព្រះអញ្ចឹងខ្ញុំកាន់ដាវដាវកាប់គេកាប់អ្នកនេះកាប់អ្នកនោះដើម្បីការពារកូនចៅខ្ញុំដូចតែព្រះអញ្ចឹងដែរប្រពន្ធមិនអញ្ចឹងទេប្រពន្ធមិនអញ្ចឹងដែរបើទោះបីជាព្រះអង្គលំបាកកាយប៉ុន្តែព្រះអង្គមិនធ្លាក់ទៅក្នុងបាបទេព្រះអង្គមិនព្យាយាមធ្វើបាបឲ្យដើម្បីឲ្យសក់ដល់គេអញ្ចឹងអត់យ៉ាងនេះវាខុសគ្នាណាតែចង់និយាយថាប្រពន្ធនឹងជាមនុស្សដែលចំណូលតារករឿងដាក់ខ្លួនគឺធ្វើខ្លួនឯងឲ្យលំបាករស់នៅក្រកត្រេកកត្រាក៏ដោយឲ្យតែឲ្យសាងឲ្យតែឲ្យតែគេនឹងបានសុបាយគឺចំណូលធ្វើរឿងចង់នេះអ្វីដែលអាត្មាកំពុងនិយាយថាចិត្តចង់ជួយដែលប្រកបដោយសោមនស្សគឺវាចិត្តខ្លួនឯងហត់ខ្លួនឯងហើយខ្លួនឯងលំបាកគឺទៅជាឆ្អែតចិត្តទៅជាស្រួលចិត្តទៅវិញมันឃ្លានបាយมันឃ្លានទឹកដោយសារគេបានស្រួលមនុស្សពួកខ្លះគឺអញ្ចឹងមនុស្សពួកខ្លះគឺអញ្ចឹងប៉ុន្តែអ្នកខ្លះទៀតអត់អញ្ចឹងណារឿងជួយគេក៏ជួយដែរប៉ុន្តែឲ្យរឿងលំបាកខ្លួនឯងគឺមិនឲ្យលំបាកទេគឺស្ទុំមើលថាអញត្រូវមកស្រួលអញមកល្មមហើយបានជួយគេបើមនុស្សដូចប្រពន្ធដូចអីជាដើមហ្នឹងវាមានមែនទេបងមានអ្នកផ្សេងទៀតដល់ពេលពាក្យថាញៀនតាមប្រយុទ្ធតាមម្ដងញោមអាសោមនស្សសហកតាំងជាសម្ពយុត្តាំងមិញទី1ណាពុសលដែលធំគឺសហកតៈមួយសោមនស្សគឺចិត្តចង់ជួយចិត្តចង់សង្គ្រោះគេនឹងវាធំវាខ្លាំងវាសប្បាយក្នុងការជួយវាមានក្តីសុខពេលជួយគេនិយាយទូទៅថាវាមានក្តីសុខផ្លូវចិត្តពេលជួយគេដល់ពេលទី2ញាណសម្ពយុត្តាំងពេលថាញាណសម្ពយុត្តក្នុងទីនេះចង់និយាយថាមានបញ្ញាផងអូថាបងញោមឃើញអ្នកផឹកស្រាហើយញោមឃើញអ្នកផឹកស្រាអញ្ចឹងគាត់ស្រេកស្រាអូនៅមិនសក់ទេពេលអត់ស្រាម្ដងនិយាយពីទុកញោមបងកតូចក្តីធំស
អូថតតែបើខ្ញុំឃើញអ្នកស្រីស្រាខ្ញុំតែគាត់ញ័រដៃញ័រជើងខ្ញុំតែឃើញពួកយានស្រាតែពេលគាត់យានស្រាគាត់ញ័រដៃញ័រជើងគាត់លំបាកទ្រាំវិទ្យាក្តីអនន្តកាលខ្ញុំមិនអត់ទេណាទីក្តីអនន្តកាលពិតជាអនន្តមែនមិនអត់ទេចោលភ្នែកទៅពិតជាអនន្តមែនដល់ពេលយើងឲ្យស្អីឲ្យគាត់បាក់អាហ្នឹងគឺឲ្យស្រាហើយសួរថាឲ្យយើងឲ្យយ៉ាងម៉េចឲ្យដូចចិត្តបាទមិនអត់ទេព្រោះវិញព្រោះយើងនឹងចង់បំបត្តិអក្តីទុកគាត់ឃើញគាត់ញ័រដៃញ័រជើងវិធានាភ្នែកពេកມັນចង់ឃើញរូបភាពអញ្ចឹងទេចង់ឲ្យគាត់នឹងបាត់បាត់អក្តីទុកនឹងទៅអញ្ចឹងក៏ឲ្យស្រាទៅលែងខ្វល់ឲ្យស្រាទៅព្រោះឲ្យស្រានឹងដោយចេតនាថាមិនឲ្យគាត់បាត់ទុកតែនឹងឲ្យគាត់បាត់ទុកពីរឿងការស្រេកហ្នឹងណាសួរថាយ៉ាងឥឡូវយើងសួរថាយ៉ាងសួរថាចុះបើឲ្យស្រាអញ្ចឹងសួរថាជាបនឬវាជាបនដែរអត់ថាឲ្យមិនជាបនបើទោះជាឲ្យស្រាក៏ដោយខ្ញុំញុបស្ទងទៅលើចិត្តរបស់គាត់មើលតើគាត់ឲ្យពួកហេតុអីព្រោះគាត់ណាត់គាត់គ្មានកំណត់អីឲ្យលើសពីហ្នឹងទេប៉ុន្តែណាទោះជាយ៉ាងហ្នឹងក៏ដោយលោកនៅតែពោលថាណែអ្នកថ្វាយទៀនតែមិនប្រកបដោយបញ្ញាគ្មានការបែងចែកវែកញែកពិចារណាល្អអត់អីយ៉ាងមិនគិតពីមិនគិតពីអ្វីដែលជាសារៈនឹងมันមានសារៈมันគិតពីទុកវែងឆ្ងាយរបស់អ្នកទទួលអញ្ចឹងណាมันប្រកបដោយបញ្ញាទេដោយញោមសពថ្ងៃទៅឃើញគេរៃអីតាមផ្លូវអញ្ចឹងទៅមើលទៅដងទៅនឹងរូបភាពដែលគេសម្ដែងនោះដូចធ្វើពីការធ្វើហត់ធ្វើនឿយធ្វើខ្វះខាតអញ្ចឹងវាតាក់ទាញអាចារ្យអនន្តចេតនាអនន្តហើយចេតនាឲ្យអញ្ចឹងការឲ្យដែលមិនរើសមុខសំអាងទៅរឿងអនន្តតាមបញ្ញាគេថាมันប្រកបដោយបញ្ញាគេអ្នកមានបញ្ញាមិនត្រឹមតែអនន្តតាមបញ្ញាគេខ្ញុំយល់ហើយមិនមែនត្រឹមតែអនន្តហុចឲ្យយ៉ាងដោយមិនបានស្វល់ពីអីតពីនឹងអត់អញ្ចឹងទេបើសិនបានយល់អនន្តអ្នកផឹកស្រាណាខ្ញុំសម្រាប់អ្នកមានបញ្ញាណាសម្រាប់អ្នកធ្វើបន់ប្រកបដោយបញ្ញាតាគិតយ៉ាងមិនគិតថាទេរឿងឲ្យគាត់ឲ្យស្រាទៅគាត់ហើយគាត់បាក់ស្រេកពេលហ្នឹងប៉ិនបន្ទាប់ពីផឹកស្រាហើយអញជាអ្នកគិតសក់ដល់គាត់មិនចង់ឲ្យគាត់កើតទុកឃើញគាត់កើតទុកព្រោះផឹកស្រាឃើញគាត់កើតទុកព្រោះស្រេកខ្លួនឯងត្រមមិនបានតែចុះបន្ទាប់ពីផឹកស្រាតាស្អីខ្លះតែកើតវិស្រាណាវាគួរតែគិតទៅនឹងទេខ្ញុំឲ្យលើសពីហ្នឹងណាចុះបន្ទាប់ពីគាត់ផឹកស្រាហើយតាកើតស្អីខ្លះតាជាទុកអត់ឆ្លោះ1000កោណាដោយរឿងស្រាចុះកសែតថ្ងៃមុនចឹងចាប់លោកឲ្យកូនខ្លួនឯងទៅកោខ្យល់កូនស្រីទៅពេលកោខ្យល់ទៅប៉ះដៃប៉ះជើងទៅមិនកើតតម្រេចបបួលកូនរូបភេទដល់ពេលកូនមិនប្រុសចុងកបិតប្រុងសម្លាប់អីសិនចង់ចង់ស្រុកខ្មែរយើងប៉ះអីគោប្តីការមិនតាន់ស្វឹងស្រាដូចមិនចាំទេយើងត្រូវគិតដល់តណ្ដឹងទៀតគិតដល់តណ្ដឹងទៀតមុននឹងឲ្យទៅគិតវែងឆ្ងាយទៀតបងអញគិតសក់របស់គាត់មែនអញពិតជាគិតសក់គាត់មែនមិនចង់ឲ្យគាត់បាក់កើតទុកហើយចុះមិនគិតឲ្យលើសពីនឹងតិចទៅបន្ទាប់ពីគាត់ថឹកស្រាតាកើតស្អីទៀតឆ្លោះ1000កូនណាកើតជាដេរឆានក្នុងគ្រួសារលោកប្រពន្ធលោកអាមលោកប្រពន្ធនេះលោកកូនលោកកូនគេលោកកូនខ្លួនឯងអត់រើសមុខទេចោលការងារតែចោលការងារទុកទៀតហើយកោលការងារក្រឆ្លោះជាមួយអ្នកចិត្តខាងបកករឿងគ្រោះថ្នាក់ចរាចរណ៍អីយ៉ាងមករំខានអារម្មណ៍អ្នកដទៃខូចគួរក្បាលខូចសុខភាពក្បាលគិតអីលែងចេញលែងគិតរឿងសង្គមអាណានិយាយទៅអញខ្វល់ទេឲ្យតាទៅនេះនឹងដឹងតំណាក់គ្នាមើលមានសាច់ខ្លែមអត់ហ្នឹងអ្នកចាស់សបាលអាយុ30អាយុអីហ្នឹងឲ្យតាឃើញពួកគាត់ទៅនេះហ្នឹងគឺតាំងម៉ែគ្នាតើទៅផឹកទៅរយដូចតែមាត់ហ្នឹងវានៅស្រុកហ្នឹងចេះតែស្រេចេះតែជួងាត់ហ្នឹងទៅរកតែចំសង្គមក៏លែងគិតនយោបាយអីក៏មិនខ្វល់អាណាធ្វើអីធ្វើទៅដឹងតែពីថោយដឹងតែពីលោពេលកាត់ទុកហើយមិនដឹងទៅផ្លូវណាចង់តែខ្ញុំច្រើនទៀតណាបងគួយបូរិយាយថាច្រើនទៀតណាក
ើចេញទៅពីរឿងឲ្យស្រាប់របស់យើងអញ្ចឹងបានជាព្រះព្រះអង្គថាណែពួកអ្នកថ្វាយទៀនប្រកបដោយបញ្ញាណាមិនត្រូវឲ្យរបស់គឺស្រាឲ្យស្រីទៅប្រុសឲ្យស្រាឲ្យអាវុធឲ្យកម្លាំងក្នុងការជួបកែកឲ្យសัตว์មានជីវិតដើម្បីគេសម្លាប់នេះមិនមែនជាវត្ថុទៀនទេបានអាត្មាចង់យកចំណុចការផឹកស្រានឹងមួយមកលើកឲ្យខ្ញុំគិតថាជួយបើយើងមិនពិតជាអនិច្ចគាត់មែនយើងឃើញគាត់ផឹកស្រាយើងឃើញគាត់ត្រេកស្រាពិបាកពេកនោះដល់ពេលយើងមានចិត្តអញ្ចឹងគាត់ថាចិត្តនឹងចិត្តអាក្រក់អត់ហ្មងវាខុសអីហ៎ថាមិនខុសទេអនិច្ចបែបហ្នឹងឲ្យចង់បាត់ទុកនឹងពិតជាបនណាឬបនពិតជាបនណាប៉ុន្តែសួរប្រកបដោយបញ្ញាអត់ហ្នឹងប្រកបដោយបញ្ញាអត់ហ្នឹងអត់ទេណាដោយមកវិញយើងអាចនិយាយបានថានេះបើព្រោះថានេះឯងឲ្យស្រានឹងជាប់អ្នកនឹងឲ្យលិចមកអ្នកឯងឲ្យស្រាហ្នឹងមិនមែនត្រឹមតែជួយទេផ្ទុយមកវិញណាកំពុងតែជន់អ្នកនឹងឲ្យលិចជាងមុនទៅទៀតព្រោះប្តីຕົកដល់ការចេញពីការផឹកស្រាហ្នឹងមិនតិចទេច្រើនណាស់ហើយកើតដល់អ្នកនឹងផងកើតដល់អ្នកផ្សេងផងដោយសារតែអ្នកឯងឲ្យស្រាញោមឃើញអ្នករែងគេតាមផ្លូវជួនកាលទៅកន្លាំងតហែងពេញបន្ទប់ប្រពន្ធជើងប៉ុណ្ណាប៉ុណ្ណីប្រឡងទៅគួយមុខវាំងទៅអត់មានធ្វើអីទេស្ដាប្រទេសដាសុំយកតែមកក្នុងបានតែលុយហើយទៅផឹកទៅស៊ីក្បែរហ្នឹងឯងហើយតែអស់លុយដើរទៅផ្ទះទៀតថងយាមមួយយើងទៅដើរទៅហើយញោមណាដល់ពេលញោមដែលមិនគិតវែងឆ្ងាយមើលទៅរូបភាពផ្លែផ្លែអូគេលំបាកហើយតាមមើលនេះសបល់កត្រីកត្រាក៏ឲ្យទៅរឿងអាណិតហ្នឹងដល់តហោទៅចឹងអាណិតហើយគាត់តែគេសុកនោះក៏បានប្រាប់គេប្រហែលជាទុកហើយក៏ឲ្យទៅប៉ុន្តែសម្រាប់មានបញ្ញាខ្ញុំមិននៅត្រង់ប៉ុណ្ណឹងទេត្រូវមើលទៀតតើមែនឬមែនបាញ់ឲ្យទៅចេះតែចង់បដើមពួកអ្នកអញ្ចឹងចង់ទៅកោតស្អីតទៅវាគួរតែវែងញើជានឹងទៀតហើយបើសិនជាចង់ជួយអ្នកនឹងឲ្យផត់ចាក់ទុកត្រូវជួយស្អីវិញដើម្បីកុំឲ្យអ្នកនឹងចេះតែក្រណាត្រូវធ្វើយ៉ាងម៉េចដើម្បីគេនឹងមានបានឡើងវិញមុខជាមានការគិតយ៉ាងហ្នឹងអ្នកឲ្យទៀតប្រកបដោយបញ្ញាបានយើងអត់ចាំទេខ្ញុំអត់ចាំភាកច្រើនហ្នឹងចោលស្នេហ៍ទៅឃើញទៅនងណិតដល់ទៅឲ្យទៅមានចង់បានអីទេប៉ុន្តែរឿងល្ងងពេកយើងបានទីអ្នកស្រុកយើងខ្លះហ្នឹងវាខូចខលវាប្រកបអាជីពក្នុងការរកស៊ីរៃគេសុំហ្នឹងណាពីតបោដោយសាររឿងអីដោយសាររឿងអ្នកស្រុកណាណិតហើយអត់មានបញ្ញាហើយសួរថាអាមិនមានបញ្ញានឹងការចេញពីណាវាការចេញពីការស្ដាប់ការមិនគិតការមិនវិកេតការមិនត្រិះរិះពិចារណាការទៅខ្វល់ខ្វាយឬគេនិយាយស្ដីទីនឹងជាដើមវាចឹងណាយ៉ាងបានជាចង់និយាយឲ្យញោមបានគិតក្នុងទីនេះថាកុសលដែលវាមានសម្ភមធំត្រូវប្រកបដោយធម៌ពីសោមនស្សហើយនឹងបញ្ញាផងយ៉ាងបានជាព្រះដាក់អានឹងជាខទី1សោមនស្សសកតាំងយានសម្បយុតាំងអសង្ខារិកាតពងគេបន្ទាប់ពីនោះដេញថយតិចចុះទៀតអាត្មាចូលមកក្នុងប្រធានបទវិញញោមដែលគាត់សួរថាតើហេតុអីបានជានេះចន់តិអនុថ្វាយចង្ហាន់មុននឹងប្រអប់ទៀតព្រះអង្គប្រតិភិននោះណាមិនក៏មានផលច្រើនបើស្ដាប់មកថាការដែលធ្វើបន់ធ្វើបាបបន់នឹងបាបវាតកតងតាចិត្តតើសួរថាវាតកតងអីរឿងព្រះហើយតកតងអីទៀតប្រតិភិនហើយមុនត្រាស់ដឹងវាតកតងអីញោមត្រូវដឹងណាត្រូវដឹងថាបុគ្គលដែលយើងឲ្យណាបុគ្គលដែលយើងត្រូវឲ្យនឹងជាទីតាំងក្នុងការញាងចិត្តរបស់យើងឲ្យមានទំហំធំនិងទំហំតូចចង់និយាយថារឿងបន់តាក់តោកផ្លូវចិត្តហើយប៉ុន្តែអាស្អីដែលមកពីក្រៅហ្នឹងអានោះក៏ជាហេតុធ្វើឲ្យចិត្តរបស់យើងធំតូចតាមនោះដែរឧទាហរណ៍ថាដូចញោមនៅក្នុងគ្រួសារមួយរវាងកូនច្បងហើយនិងកូនប្អូន
ដែលកូនដែលកូនច្បងនោះគាត់ហត់គាត់នឿយគាត់លះបង់ច្រើនជាងគេអញ្ចឹងឯកូនប្អូនវិញយើងមានក្តីអាណិតក្តីស្រឡាញ់ដែរប៉ុន្តែរវាងអ្នកទាំងពីរនោះតើញោមមានចិត្តគោរពមានចិត្តដឹងគុណមានចិត្តអាណិតអាសូរឬថាជ្រះថ្លាចំពោះកូនណាជាការលះបង់របស់កូនបងការចំណាយការសង្គ្រោះការធ្វើទាំងប្រមាណរបស់កូនបងនោះណាវាជាហេតុឆក់ទាញចិត្តរបស់យើងនឹងឲ្យវាមានគេហៅថាទឹកដីជ្រះថ្លាទឹកដីគោរពចិត្តចង់ជួយចង់ជ្រោមជ្រែងចង់តបស្នងទៅគាត់នឹងច្រើនជាងអ្នកដទៃអ្នកជ្រះថ្លាក្នុងព្រះចិត្តជ្រះថ្លានឹងមានទំហំធំជាងក្នុងការជ្រះថ្លាវិខុវាអាចអញ្ចឹងទេចំពោះប្រសាពុទ្ធគឺមានសេចក្តីជ្រះថ្លាខ្លាំងចំពោះគ្រូអាចារ្យរបស់ខ្លួនមានសេចក្តីគោរពខ្លាំងចំពោះម៉ែឪអ្នកមានគុណចំពោះវីរៈបរិបោជិតចំពោះអ្នកណាដែលលះបង់គេមានគុណធម៌ចិត្តរបស់យើងក៏វាដូចទៅក៏វាចង់និយាយថាគេមានសមត្ថភាពឆក់យកបេះដូងរបស់យើងទៅខ្លាំងជាងអ្នកដទៃអញ្ចឹងណាមនុស្សខាងក្រៅដែលវាជាហេតុក្នុងការញាំងចិត្តរបស់យើងឲ្យវាទៀតពោះតាមនឹងខ្ញុំយល់ទេអញ្ចឹងបានជាលោកចេះនិយាយពីរឿងថាការថ្វាយទានដល់ប្រពន្ធមានផលប៉ុណ្ណេះការថ្វាយទានដល់ព្រះសង្ឃមានផលប៉ុណ្ណេះបែបនេះការថ្វាយទានដល់មនុស្សដែលមានសិលមានផលបែបនេះហើយការថ្វាយទានដល់សត្វនិរឆានទាំងឡាយមានផលបែបនេះហើយបាននោះនិយាយពីរឿងវត្ថុខាងក្រៅនិយាយពីបុគ្គលខាងក្រៅវិញក៏ព្រោះបុគ្គលខាងក្រៅនឹងឯងវាជាហេតុឆក់ទាញឲ្យទំហំចិត្តនឹងវាទៀបខ្ពស់តាមនឹងអញ្ចឹងណាញុំសាច់ញុំអាចគិតរឿងនឹងដោយខ្លួនឯងនៅពេលដែលមានបុគ្គល2នាក់នៅក្នុងចិត្តរបស់ញោមណាជាអាយដលទាំង2ប៉ុន្តែអាយដលម្នាក់នោះគឺជាអាយដលដែលធំធេងឥឡូវទោះថាញោមមានប្រពន្ធជាអាយដលសម្រាប់ក្តីជ្រះថ្លារបស់ញោមចំពោះប្រពន្ធធំធេងធំជាងនរណាទាំងអស់ដូចស្អីដូចស្អាឃើញការលះបង់របស់ព្រះអង្គដូចឃើញការមេត្តាករុណាមេត្តារបស់ព្រះអង្គដែលណាច់ឃើញនៅគុណសម្បត្តិគុណពិសេសនៃបញ្ញាបារមីរបស់ព្រះសម្ពុទ្ធដែលជាហេតុនាំឲ្យមានការត្រាស់ដឹងនឹងជួយសត្វលោកអញ្ចឹងជាដើមញោមនឹកដល់រឿងព្រះញោមដឹងគុណព្រះអញ្ចឹងដូចជ្រះថ្លាក៏វាហូរទៅតាមនឹងប៉ុន្តែសម្រាប់អ្នកដតៃធម្មតាក្នុងសង្គមខ្មែរយើងអ្នកជួយគេអីអញ្ចឹងក៏ញោមជ្រះថ្លាដែរពួកគេជាមនុស្សល្អអញ្ចឹងគេមានគុណធម៌អញ្ចឹងតែអាចនិយាយបានថាទំហំចិត្តដែលញោមជ្រះថ្លាចំពោះព្រះនឹងធំជាងសួរថាហេតុអីបើមនុស្សដូចតែគ្នាសោះសួរថាហេតុអីបើមនុស្សដូចតែគ្នាអាត្រង់នឹងឯងដែលកំពុងតែចង់និយាយថាបុគ្គលខាងក្រៅហ្នឹងណាវាជាហេតុឆក់យកចិត្តបន់របស់ញោមនឹងឲ្យវាធំតូចតាមនឹងមួយដល់ពេលទី2គុណពិសេសរបស់មនុស្សលោកនិយាយក្នុងកពីណាឥឡូវនិយាយក្នុងកពីសិននិយាយបែបកពីលោកនិយាយក្នុងកពីថាមុនប្រសាមពុទ្ធត្រាស់ដឹងណាហើយនឹងទៀបនឹងព្រះអង្គព្រះនិព្វានហ្នឹងមានការចូលឈានមានការចូលសមាបត្តិច្រើនណាស់នៅក្នុងពេលនោះប្រសាងពុទ្ធបានបន្សុតចិត្តដែលជាលំដាប់ចិត្តដែលវាបរិសុទ្ធខ្ពស់បង្អស់ជាងកាលណាណាព្រោះហេតុនោះទៀតដែលបុគ្គលថ្វាយទៅក្នុងគណៈពេលនោះបានវាមានទំហំធំវាតកតងនឹងរឿងបុគ្គលនឹងស្អាតឬមិនស្អាតទេផងដែលលោកឧបមាថាដូចស្រែអញ្ចឹងបើទៅគ្រប់ពូជយើងល្អដោយស្រូវសាលីក្នុងដៃយើងដល់ពេលយើងទៅដាក់ចំស្រែនោះវាស្មៅច្រើនស្រូវសាលីក៏ដោយតែស្មៅច្រើនហើយមុខជាមិនស្ូវដោះទេដល់ពេលស្រែមកខាងទៀតនោះវារស់វាភ្ជួរវាដុតដីវាដាក់ជីឬថាវាល្អមានទឹកគ្រប់គ្រាន់ស្រូវសាលីដូចគ្នាដាក់ក្នុងស្រែនោះមុខជាមានផលច្រើនជាងដាក់ក្នុងស្រែដែលវាមានស្មៅលោកនិយាយពីបដិគ្គាកញ្ញាវិណទទួលបើទោះជាយើងឲ្យដល់ក្តីអាណិតក៏ដោយប៉ុន្តែថាបុគ្គលនឹងជាមនុស្សដែលប្រកបដោយរាគៈដោយទោសៈដោយមោហៈវិញហ្នឹងហើយបុគ្គលមកខាងទៀតជាអ្នកជ្រះថ្លា
ជាអ្នកផុតចាកឬកៈទោសៈនិងមោហៈដល់ពេលអញ្ចឹងលទ្ធផលរបស់បុណ្យនោះមិនប៉ុនទៀតទេផលរបស់វាមិនដឹងថាព្រោះហេតុអីបានត្រឹមតែឧបមាថាដូចជាការបាចគ្រាប់ពូជទៅក្នុងស្រែអញ្ចឹងបើសិនបើស្រែនឹងវាស្អាតហើយស្រែនឹងវាមិនស្អាតទាំងពីរនឹងមុខជាឲ្យផលផ្សេងគ្នាមិនអាស្រ័យទៅលើគ្រាប់ពូជតែម្យ៉ាងឯងគ្រាប់ពូជក្នុងទីនេះឧបមាដោយចេតនាយើងអាណិតហើយគេឲ្យប៉ុន្តែការឲ្យមួយចំមនុស្សឲ្យមានគុណធម៌ការឲ្យមួយទៀតចំមនុស្សដែលចង់និយាយថាត្រឹមតែជាសត្វដែលស្រេកឃ្លានមិនប្រកបដោយគុណធម៌អីទេលទ្ធផលនៃបុណ្យនឹងមិនស្មើគ្នាទេនេះជារឿងពិតព្រះសម្ពុទ្ធក៏ប្រអងសំដែងអញ្ចឹងមិនអាត្មាគ្មានសមត្ថភាពទៅបកស្រាយថាហេតុអីបានវាចាប់ឲ្យលឹះវានឹងទៀតណាខ្ញុំតើវាដំណើរការយ៉ាងម៉េចកម្មនឹងវាចិត្តយ៉ាងម៉េចវាផុតពីវិស័យរបស់ខ្លួនគ្រាន់បានត្រឹមតែឧបមានឹងបង្ហាញហេតុផលថាបុគ្គលខាងក្រៅនោះជាហេតុយ៉ាងចិត្តរបស់យើងឲ្យមានកម្រិតខ្ពស់ទៀតនឹងមួយហើយបុគ្គលខាងក្រៅនោះដែលស្អាតនឹងមិនស្អាតហ្នឹងក៏ជាហេតុឲ្យកុសលដែលកើតហើយនឹងមានកម្លាំងខ្លាំងនិងមានកម្លាំងតិចឧបមាដូចស្រែនឹងមកគ្រាប់ពូជរបស់យើងជាស្រូវសាលីប៉ុន្តែស្រែនឹងមិនស្មើគ្នាផលរបស់វាក៏មិនស្មើគ្នាដែរព្រោះហេតុចឹងហើយព្រោះហេតុនឹងហើយបានជាប្រសាមលោកសំដែងក្នុងកម្ពីនោះណាប្រសាមពុទ្ធសំដែងក្នុងកម្ពីការថ្វាយទានដល់ព្រះពុទ្ធមានវិខុសការថ្វាយទានដល់ព្រះសង្ឃមានព្រះពុទ្ធជាប្រធានមានផលប៉ុណ្ណេះការថ្វាយទានដល់ព្រះសង្ឃទាំងពីរចំណែកវិខុសនៃសង្ឃមានมันមានព្រះពុទ្ធទេមានផលប៉ុណ្ណេះការថ្វាយទានដល់វិខុសសង្ឃតែម្ខាងមានផលប៉ុណ្ណេះព្រះរហតមានផលប៉ុណ្ណេះសក្កទាអនាគាសក្កទាសោតាមានផលប៉ុណ្ណេះកល្យានវធុជនមានផលប៉ុណ្ណេះមនុស្សធម្មតាប៉ុណ្ណេះសម្រាប់សត្វដែលជាប៉ុណ្ណេះសួរថាហេតុអីបើបន់តាក់តងតាំងចិត្តនិយាយទៀតនិយាយទៅនិយាយមកណាសួរថាហេតុអីបានអញ្ចឹងបើបន់តាក់តងតាំងចិត្តទេតែខ្ញុំអត់ដឹងគឺបន់ណាមិនក៏តែនិយាយមិនដឹងបុគ្គលនោះចំវិញថាបុគ្គលខាងក្រៅវាមានអត្តពលដល់ចិត្តខាងក្នុងវាជាហេតុរុញច្រានចិត្តនឹងឲ្យវាខ្ពស់ទៀតតាមនឹងផងហើយគុណធម៌របស់មនុស្សខាងក្រៅនោះក៏ជាហេតុឲ្យកុសលដែលធ្វើទៅហើយនោះណាវាមានផលមិនស្មើគ្នាដែររឿងនោះវាអញ្ចឹងបើញោមមើលអីមិនយល់យោមមើលរឿងការគ្រាប់បាយគ្រាប់ពូជទៅក្នុងស្រែស្រូវសាលីតែសម្បយ៉ាងឯងបាយទៅក្នុងស្រែនេះវាទេញគ្នាផលរបស់វាមិនស្មើគ្នាទេព្រោះហេតុនឹងហើយបានជាលោកចិត្តអញ្ចឹងតែបើមកនិយាយត្រឹមថាអ្វីទៅដែលហៅថាបន់តាក់តងតាចិត្តទេអញ្ចឹងញោមដល់តែមែនទេសម្បីយើងបានធ្វើផងណាចង់ជួយគេដល់ប៉ុន្តែកាសវាអត់មានក៏បន់រួចទៅហើយបានសួរតានាបានសក់ពីយើងបើយើងត្រឹមតែគិតនោះដូចតែហើយបើដូចខ្ញុំស្ដាប់ដូចគុណនិយាយអញ្ចឹងមិនធ្វើអីទេត្រឹមតែចិត្តចង់ជួយគេក៏មិនក៏ជាបន់អញ្ចឹងមកជួយអ្នកស្រុកតើទុកពេញទឹកពេញដីខ្ញុំក៏មានចិត្តចង់ជួយដែរអញ្ចឹងបន់អត់ហ្នឹងបន់ថាចិត្តចង់ជួយគេនោះត្រឹមតែដេកគិតចង់ជួយគេនោះក៏កុសលក៏វាកើតដែរប៉ុន្តែសួរអ្នកឯងបានត្រឹមតែប៉ុណ្ណោះអ្នកឯងកម្រិតចិត្តប៉ុណ្ណោះសួរថាតើណាបានសុខដោយសារអ្នកឯងដូចស្រុកយើងមនុស្សកើតទឹកពេញទឹកពេញដីកំពុងតែខ្វះខាតអញ្ចឹងហើយសាប់ថាយើងមានត្រឹមហ្នឹងខ្ញុំចង់ជួយដែរប៉ុន្តែចាំពេលនេះចាំពេលនោះអីចឹងណាព្រោះថាណាបានសុខដោយសារយើងបើយើងត្រឹមតែមានចិត្តយើងវាទោះតែចេញធ្វើយ៉ាងពេញលិចតាមចិត្តនោះសម្រាប់សំណួរដែលញោមស្រីសួរឥឡូវឆ្លើយតម្រង់ម្ចាស់សំណួរសរុបចំក្រោយអីយោងណានេះកំពុងតឡាយគាត់ចូលមើលឡាយគាត់មិនសួរពេលឡាយគាត់ទៅសួរតាមឆាតវិញចម្លែកមែនឆាតមកទៅអី
ឆ្លើយទៅសំណួរម្ចាស់សំណួរទេញោមហេតុអីបានជាទៀនដែលជន់ទាំងពីរនឹងនាងសុជាតាមួយហើយនឹងនាយចំតៈសោប្រាននាយចំនាយចំដែលគាត់ស្វាយចង្ហាន់មុនទៀតនឹងបងព្រះនិព្វាននឹងសួរថាហេតុអីបានជាទៀនទាំងពីរនឹងមានផលស្មើគ្នាហើយឬលោកនិយាយថាលោកបានពោលទុកថាជាទៀនដែលមានផលច្រើនព្រោះវាតកតងនៅក្នុងពេលនោះប្រសាមពុតចូលទៅកាន់ឈានសមាបត្តិដែលវាច្រើនជាងពេលណាទាំងអស់ទៀននឹងពុតបរិណិព្វានការចូលទៅកាន់ឈានសមាបត្តិផងមានលំដាប់គឺថាក្នុងកណ្ណានោះគឺប្រសាមពុតចូលឈានច្រើនជាងគេក្នុងសមាបត្តិដែលវាច្រើនជាងគេទៀននឹងបរិណិព្វាននេះមិនមែនកើតចេញពីការយល់របស់អាត្មាហើយអាត្មាទៅវិភាគអីយល់អីទេប៉ុន្តែគឺព្រះរហន្តដែលលោកយល់អំពីរឿងនោះលោកបានប្រាប់តកតអំពីរឿងផ្លូវចិត្តណាព្រោះមានតែព្រះរហន្តដូចគ្នាទេដែលលោកយល់ថាតាសមាបត្តិបុគ្គលដែលចូលសមាបត្តិលំដាប់ចិត្តបែបណាណាសម្រាប់យើងបានត្រឹមតែលោកប្រាប់អានេះមិនមែនផ្ដាល់ត្រូវហើយមិនមែនទៅវិភាគស្អីដោយខ្លួនឯងទេប៉ុន្តែនៅក្នុងពេលនោះគាត់ប្រាប់ថាហេតុផលគឺអញ្ចឹងដោយសារពេលនោះប្រសាមពុតបន្សុតចិត្តបរិសុទ្ធជាងពេលណាទាំងអស់អញ្ចឹងខ្ញុំជាពេលដែលវាបន្សុតចិត្តជាពេលដែលចិត្តបងប្អូនហ្នឹងផលរផងជាងពេលណាទាំងអស់បើនិយាយពីរឿងស្រែគឺថាដីនឹងល្អជាងរាល់ឆ្នាំគឺថាល្អជាងស្រែណាទាំងអស់ដល់ពេលក្រពូចណាដែលបាច់ចំស្រែពេលហ្នឹងគឺវាមានផលច្រើនចឹងហើយអញ្ចឹងខ្ញុំមូលហេតុវាថាប៉ុណ្ណឹងទេហើយអាត្មាខំនិយាយវែងឆ្ងាយហ្នឹងក៏ព្រោះចង់ឲ្យញោមបានយល់ថាតកតងរឿងបត់តកតងតែចិត្តទេចេតនាជាតួបន់ចេតនាជាតួបាបធរទាំងឡាយមានចិត្តជាប្រធានមានចិត្តជាអ្នកនាំមុខអីចឹងទៅបើទោះបីជាយើងមិនបានធ្វើក៏ដោយមានពេលខ្លះត្រឹមតែមានចេតនាក៏កុសលការរួចស្រេចព្រោះថាយើងនិយាយទៅសារយើងលេងទឹកចិត្តថាបុគ្គលមិនត្រឹមតែមកគិតអញ្ចឹងគឺគ្មានណាបានសុខដោយសារខ្លួនទេវាធរតែចេញធ្វើឲ្យពេញទំហឹងបានសុខវាកើតព្រោះយើងត្រឹមតែមានចិត្តអាណិតហើយយើងបានជួយគេអញ្ចឹងមិនជួយអញ្ចឹងទោះថាណាបានសុខដោយការអាណិតរបស់យើងនោះវាអត់វាបានត្រឹមតែកុសលកើតក្នុងចិត្តរបស់ខ្លួនអញ្ចឹងអរិយភ្លឹមផ្លែតផ្លឹមផ្លែតដូចពិលពេអញ្ចឹងវាមានតម្ងន់តូចអញ្ចឹងតែញោមនេះកំពុងតែនិយាយញោមបានយល់អ្វីទៅដែលហៅថាបុណ្យហើយបុណ្យនោះវាតកតងរឿងចិត្តជាប្រធានប៉ុន្តែខំបរិយាយរឿងបុគ្គលបែបណាធ្វើឲ្យចិត្តរបស់យើងនឹងវាខ្ពស់ទាបនឹងដើម្បីញោមបានយល់បន្ថែមទៀតថារឿងកុសលក្នុងចិត្តនឹងដែលវាធំវាតូចនឹងវាមានតំណងនៅខាងក្រៅជាហេតុអញ្ចឹងដែរអញ្ចឹងញោមដូចជាការដែលញោមជ្រះថ្លាចំពោះបុគ្គលដូចជាព្រះអញ្ចឹងវាធំជាងចិត្តជ្រះថ្លាដែលយើងមានចំពោះអ្នកដទៃដែលគេជាមនុស្សល្អដែរវាមិនស្មើគ្នាវាអាចនឹងមិនស្មើគ្នាដូចថាយើងមានចិត្តគោរពមានចិត្តដឹងគុណចំពោះពុព្វបរិយជាតិណាមួយដែលគាត់បានធ្វើការលះបង់ច្រើនជាងគេក្នុងស្រុកខ្មែរអាចិត្តបែបនោះណាវាមានទំហំធំជាងការដែលយើងមានចិត្តជ្រះថ្លាមានចិត្តគោរពចំពោះបុគ្គលដែលរស់នៅឥឡូវនេះដែលគាត់ក៏ជាមនុស្សល្អជាអ្នកលះបង់អីចឹងដែរប៉ុន្តែវាមិនស្មើនឹងពីអ្នកឯនោះទេឃើញអត់ក៏ព្រោះតែបុគ្គលនឹងមានសភាពផ្សេងគ្នាបានជាហេតុឲ្យចិត្តរបស់យើងនឹងវាមានទំហំតូចធំមិនស្មើគ្នាអាព្រោះហេតុហ្នឹងហើយបានជាលោកចិត្តតែនិយាយរឿងបុគ្គលធ្វើបន់មើលបុគ្គលធ្វើបន់មួយបុគ្គលបែបនេះផលបែបនេះលោកវិភាគឲ្យឃើញការពិតថាវាចិត្តវាមិនមែនមានចេតនាដើម្បីយើងបែកចែកថាត្រូវតែធ្វើមួយនេះបានហើយដើម្បីបានច្រើនដល់នេះទៅធ្វើទៅបានតិចទៅច្រើនមនុស្សតែធ្វើបន់ទៅគិតអញ្ចឹងមិនមែនបន់តិចតែគិតរឿងច្រើនទៅមករើខ្លួនអញ្ចឹងធ្វើមួយនោះសិនឬថាធ្វើមួយនោះបានច្រើនអាហ្នឹងមិនមែនចិត្តបន់ផង
គឺគិតដើម្បីច្រើនដើម្បីខ្លួនគឺការគិតច្រើនដើម្បីខ្លួនមិនមែនជាបន់ទៅស្រេចសម្ដែងនេះសម្ដែងឲ្យយើងគ្រាន់តែបានដឹងថាហេតុអីបានអញ្ចឹងហេតុអីបានអញ្ចឹងដំណើររបស់វាណាធំតូចហើយមិនធំហេតុអីមិនតូចមិនមែនកំពុងតែមានចេតនាចង់ឲ្យយើងទៅត្រេកអងរឿងនេះដើម្បីបានខ្លួនធំឲ្យធ្វើខាងនោះបានតូចបាច់ធ្វើទេអត់អញ្ចឹងទេអត់អញ្ចឹងទេព្រោះធម្មតាតែកាលណាគិតមកដើម្បីខ្លួនអញ្ចឹងវាលែងជាបន់ទៀតហើយវាទៅជាលែងបន់ទៅវិញយោងខ្លះគាត់ខំវិចបាយវិចកក៏ដាររោលោកលោកនៅចំពោះមុខឬថាអ្នកណាអត់ឃ្លានចំពោះមុខគាត់ក៏អោយស៊ីទេគាត់ចាំក្នុងកុវីគាត់ថាណោះលោកអ្នកតាំងនៅក្នុងគុណសម្បត្តិស្អីស្អីណាគាត់រុកទៅដល់ព្រៃមកលោកប្រហែលមកលៀនមនុស្សតាមមកលៀនមនុស្សកំពុងតែហុចដៃសុំគាត់តាមផ្លូវគាត់អោយស៊ីផងគាត់ចំណាំថានេះទុកនោះអីនោះអីនោះដូចថាអ្នកនោះពណ៌នោះសម្បុរនោះស្អីណាមានធေါ်នោះនោះបានច្រើនអានោះគាត់គិតរឿងខ្លួនគាត់ណាគាត់ចង់ទៅយកអាច្រើនគាត់រំលងអាអ្នកកើតទុកពីមុខគាត់នេះប្រពន្ធបានបង្រៀនយ៉ាងទេអ្វីដែលព្រះអង្គនិយាយពីរឿងច្រើនយើងរឿងបែបព្រះអង្គវិភាគឲ្យឃើញពីរឿងដំណើររបស់ធម្មជាតិវាធ្វើការយ៉ាងម៉េចយ៉ាងម៉េចតើកុសលបែបដឹងផលរបស់វាប៉ុណ្ណាបុគ្គលខាងក្រៅមានឥទ្ធិពលយ៉ាងម៉េចដល់ចិត្តខាងក្នុងនោះនិយាយរឿងចឹងតើឲ្យឃើញវិភាគជាក់ស្ដែងណាដំណើរដើមតើរបស់វាពីហេតុពីផលនោះមេរៀនរបស់ព្រះនិយាយពីហេតុពីផលហើយឲ្យជម្រើសមិនមែនអូសទាញឲ្យយកទៅគិតដើម្បីខ្លួនយ៉ាងទេប៉ុន្តែអ្នកខ្លះទៀតយល់ហើយអាត្មាឃើញចឹងពេលណាដែលគាត់អានសៀវភៅគាត់មិនចូលទេគាត់វាគ្មានចិត្តបន់ចង់ជួយគេផងវាគ្មានអណិតអីផងគាត់ចំណាំថានេះបើទៅធ្វើមួយនៅនោះលើគេថានៅនោះចង់ចង់បានច្រើនណាស់ប្រហែលលាននោះដល់ពេលយកអាចចំពោះមុខគាត់អត់ឃ្លានស៊ីឯងគាត់មិនលោមកលានអ្នកទៅតាមផ្លូវដើម្បីដល់អ្នកបានច្រើនដល់គាត់គាត់ដើម្បីខ្លួននេះនោះអ្នកខ្លះចង់ពេលខ្ញុំឃើញចង់គាត់មិនធ្វើតែចង់ឯងចិត្តសន្តានរបស់គាត់នៅតែរឹងតែស្ឹងនៅតែកំណាញ់នៅតែមានអ្នកនៅតែស្អីតែស្អីដូចមិនដូចមិនតោទុនអីទីសមនឹងអ្នកថ្វាយទៀតណាចូលតែហេតុអីព្រោះគាត់បានធ្វើទៀតបិទវាបានត្រឹមតែរូបភាពធម្មតាអ្នកសិក្សាពធបើសិនបើយល់ធម៌បើសិនបើធ្វើទៀនវាត្រូវទៅនងមែនណាចិត្តរបស់ពួកគេត្រូវមានសភាព3យ៉ាងកើតឡើងទី1ប្រាថ្នាតិចពេលថាប្រាថ្នាតិចចង់និយាយថាជាមនុស្សដែលនឿយណាយមិនលមោកមិនជាប់ទៅក្នុងអវ័យដែលជាប់ទៅហើយនឹងឲ្យនាំទៅធ្វើបាបវាអត់មានយ៉ាងទេបើតែមិនមែនប្រាថ្នាតែនោះទេនេះការងារតិចណាអេតាំងវិរិយធម៌មកលេងធ្វើកាយទាំងអស់សង្គមគុំកឹកចោលមកសៀតត្បងមិនមែនយ៉ាងទេមនុស្សដែលមានចិត្តប្រាថ្នាតិចហ្នឹងការងារច្រើនជាងគេដូចព្រះចិត្តប្រាថ្នាតិចក៏ព្រោះតែប្រាថ្នាតិចដើម្បីខ្លួនហ្នឹងបានដើម្បីគេវាច្រើនអញ្ចឹងណារឿងដើម្បីខ្លួនត្រូវធ្វើតិចព្រោះវាអត់មានអីត្រូវធ្វើទេក្រៅតែពីមករស់វាអត់មានត្រូវធ្វើតិចដើម្បីយកប្រាថ្នាតិចកង្វល់តិចនៅក្នុងការចង់បានដើម្បីខ្លួនប៉ុន្តែដើម្បីគេដទៃគឺត្រូវតែច្រើនជាងមុនហើយតែបើយើងគិតខ្លួនខាងដើម្បីគេមុខជាតិហើយអ្នកមានចិត្តប្រាថ្នាតិចអ្នកធ្វើបុណ្យដែលមានចិត្តប្រាថ្នាតិចត្រូវមានការងារច្រើនអ្នកខ្លះអត់យល់យ៉ាងណាខ្ញុំនិពលការពីដើមដល់ការការងារសង្គមជួយគេជួយឯងក្រាន់បានប្រយោជន៍ដល់ប្រទេសខ្លះស្រាប់តរៀនធោះលើគេថាអ្នកប្រាថ្នាតិចត្រូវលវលយ៉ាងទេបាត់មាត់បាត់តជាតែយកភ្នែកចោលមើលណាបើអាណាយំស្រ័យប៉ុណ្ណាអានោះលងងំហ្នឹងកំពុងទៅរកផ្លូវកោមើលព្រះមើលអាណាអស់កលែងខែព្រះហើយព្រះអង្គត្រាស់អង្គលពងចាត់បរិសុទ្ធស្អាតជាងគេគួរតែឡប់មករោរឿងអ្នកស្រុក45ឆ្នាំជុំចោលទៅចឹងខ្ញុំគង់បញ្យល់មើលប៉ណ្ណឹងគង់បញ្យល់ណាពូអ្នករៀនធោះអ្នកយល់ធោះឬក៏អ្នកដែលធ្វើបន់10 20ឆ្នាំដែលវាប៉ិតជាបន់មែនចិត្តសន្តានរបស់ពួកគេត្រូវតែទូទុនហើយជាមនុស្សដែលមានសេចក្តីសន្តោសប្រណីអធិស្ឋានខ្ពស់អនុគ្រោះច្រើនហើយចិត្តចុះទំពាក់មិនសូវមានគេថាវាស្រាលណាព
ួយទៀតតកតងរឿងពលឺផ្នែកប្រាជ្ញាហ្នឹងការបែងចែកហេតុផលហ្នឹងគឺច្រើនតែថាបើអា3នឹងអត់កើតទេអូនឹងធ្វើបន់ត្រូវទេ10 20ឆ្នាំមកនឹងធ្វើត្រូវទេឥឡូវញោមសួរនាំបានអាត្មាឈប់និយាយពីអ្វីដែលចង់និយាយហើយបាទញោមអាចសួរនាំបានញោមមកឈប់និយាយពីសំណួររបស់ញោមត្រីក៏សួរឲ្យញោមសួរម្ដងឆែកមើលសំណួរទីសិនញោមមិនទាន់ឆ្លើយឆែកមើលសិនពួកសំណួរនៅលើបណ្ណាថ្វាយអង្គមញោមចាស់បណ្ណាមានចម្ងល់ថាក្នុងធម៌ជាយន្តោត្រង់ថាបុគ្គលដែលធ្វើនៅកាយកម្មបច្ចេកកម្មមនោកម្មគួរដល់សេចក្តីចម្រើនហេតុអ្វីអាកន្លែងហ្នឹងគេនិយាយចែកខ្ញុំនៅក្នុងនោះលោកសូថាម៉េចបតៈធានាងកាយកម្មម៉ាំងវេជាកម្មម៉ាំងមនោកម្មម៉ាំងបដិធិទេបតៈធានាអញ្ចឹងជាដើមហ្នឹងដល់ពេលលោកប្រែមកលោកថាបុគ្គលដែលបានធ្វើនៅកាយកម្មបច្ចេកកម្មមនោកម្មគួរដល់ក្តីចម្រើនស្អីទៅកាយកម្មបច្ចេកកម្មមនោកម្មគួរដល់ក្តីចម្រើនចង់និយាយថាការធ្វើល្អដូចថាញោមមានចិត្តចង់ជួយគេចឹងញោមអាណិតគេមនោកម្មវាកើតចឹងណាមនោកម្មពួកចិត្តក៏វាធ្វើទៅវើដែរទៅវើទៅវើហៅថាកម្មពេលដែលចិត្តធ្វើទៅវើគេថាដូចថាញោមមានកំណត់ថាអញត្រូវជួយគេដើម្បីឲ្យគេបានសុខអញត្រូវជួយគេចិត្តអាណិតហ្នឹងវាកើតមកចឹងមនោកម្មកាត់ឡើងណាដល់ពេលមនោកម្មកាត់ឡើងវាត្រូវរត់កាយកម្មធម្មតាមានតែចិត្តជួយគេមិនបានមិនត្រូវមានកាយកាយកម្មដល់ពេលសំដីណាដែលយើងជាយាមនិយាយទៅក្នុងការជួយគេហ្នឹងថាតែបច្ចេកកម្មកាយកម្មបច្ចេកកម្មរុញច្រានដោយមនោកម្មបុគ្គលឯណាដែលធ្វើនៅកាយកម្មបច្ចេកកម្មមនោកម្មគួរដល់ក្តីចម្រើនអ្នកណាដែលធ្វើអញ្ចឹងបតៈខេណាបតៈខេណាបើនេះថាសេចក្តីសុខសេចក្តីចម្រើនគឺកើតឡើងហើយកើតឡើងពីអានោះពេលថាគួរដល់សេចក្តីចម្រើនខ្ញុំនិយាយថាការធ្វើល្អវាជាហេតុនាំឲ្យចម្រើនរុងរឿងតែឡើយអាត្មានិយាយមួយខ្ញុំយល់ឧទោសយ៉ាងម៉េចនៅក្នុងស្រុកយើងសប្តាហ៍ថ្ងៃយើងនោះមានបញ្ហាច្រើនអស់គុណសន្តិភាពដែលមានបញ្ហាច្រើនដល់ពេលយើងចង់ដោះស្រាយដើម្បីស្រុកយើងបានរួមស្មើមុខស្មើមាត់គ្នាប្រជាពលរដ្ឋទាំងអស់មិនត្រូវបានយំស្រាយហើយទៅបងគេគេជួយពួកសំងៅទៅមានរឿងបងគេជួយខ្ញុំផងខ្ញុំសុំបងហើយគាត់មិនចាស់ប្រទេសដូចតែយើងដែរមិនក៏គាត់រងទោសឲ្យគាត់បងយើងចឹងខ្ញុំគាត់មើលមកគ្រួការគាត់មកគ្រួសារគាត់3 4នាក់ហើយគេយកដីគាត់គាត់មិនដឹងទៅណាគាត់ដឹងតែពីយំបងកាន់រូបភាពកាន់រូបរបស់អ្នកធំហើយសួរទៅគាត់មិនចាស់ប្រទេសដែរហេតុអីបានជាខ្លួនគាត់នឹងមិនដូចយើងមិនក៏គាត់ត្រូវបងគេទៅវិញអូថោថាអាត្មាធ្វើយុរ៉ុបស្រីហើយសាប់មកគ្រួសារដែរណាមានគ្នា5នាក់មកគ្រួសារអាត្មាហើយគាត់មកគ្រួសារដែរគាត់ម្ចាស់ប្រទេសដែរកើតមុនឯងផងមិនក៏គាត់រងទុកឲ្យមកបំពោឯងទៅវិញហើយឯងជាស្អីពាក្យថាយុរ៉ុបស្រីមានន័យថាម៉េចមានន័យថាមិនគ្រាន់តែជាតំណាងរបស់ប្រជាពលរដ្ឋចឹងណាវាមិនមែនជាអ្នកបណ្ដុំមានណាផ្ដល់ក្តីសុខក្តីទុកឲ្យសម្រាប់កិច្ចការលើជោគវាសនាអីចឹងចឹងឈប់និយាយទៅអារឿងជោគវាសនារបស់យើងនៅលើមេដឹកនាំនឹងឈប់និយាយទៅពាក្យនឹងចង្រៃបពាត់អារឿងជោគវាសនារបស់យើងលើអ្នកដឹកនាំវានៅលើអ្នកដឹកនាំនោះទេអ្នកដឹកនាំគ្រាន់តែជាម្នាក់ដូចតែយើងអញ្ចឹងណាប្រជាធិបតេយ្យគឺអារម្មណ៍របស់អ្នកស្រុកគឺអញ្ចឹងពិភពលោកគេអញ្ចឹងអាគេប្រជាធិបតេយ្យ
ទេដូចតែអញដូចតែឯងដែរគ្រាន់ថាអះឯងឆ្លាតបន្តិចឯងទំនេរយើងអញចាំងឯងធ្វើជាអ្នកនាំមុខជាអ្នកចាត់ចែងការងារទៅអញឲ្យប្រាក់ខែអញ្ចឹងអត់មានឯងនឹងជាម្ចាស់ជាមេដឹកនាំជាអ្នកផ្ដល់នូវជោគវាសនាជាអ្នកប្រទានពរជាមនុស្សទៅឈឹងទៅឆៃឈប់និយាយភាសាថោកទីនទៅអាភាសាថាអ្នកដឹកនាំជាមនុស្សស្អីជាទេជាម៉ែឪជាស្អីឈប់និយាយទៅអាម៉ែឪអាម៉ែនោះព្រោះតាអ្នកស្រុកយើងមានកម្រិតអញ្ចឹងហើយបានទីត្រូវបងគេនោះមានបញ្ហាអីមិនដឹងទីដោះស្រាយខ្លួនឯងមិនទៅជាបងគេចូលតែហេតុនេះគាត់ម្ចាស់ប្រទេសនឹងដែរពីគាត់បងមកគាត់ម្ចាស់ប្រទេសដូចតែយើងដែរនេះឲ្យស្មើតែគ្នាសំបីគាត់បងយើងហើយតតកនបោបានទៅជួយគាត់ទៅយកចិត្តយកគួរបន្តិចទៅនេះគាត់ដូចតែយើងដែរតែគាត់ស្មើជាមួយយើងដែរតែនេះគាត់គាត់បោដល់ពេលយើងឃើញអាស្រុកយើងអញ្ចឹងច្រើនណាចិត្តចង់ជួយចង់សង្គ្រោះចង់ដោះបញ្ហានោះវាកើតហើយដើម្បីដោះកន្លែងនឹងបានត្រូវជួយអីខ្លះទៅជួយកម្លាំងជួយលុយនឹងការចូលរួមអភិវឌ្ឍមនុស្សជួយកំណត់អ្នកមានកំណត់ជួយកំណត់អ្នកមានស្មារតីជួយផ្នែកស្មារតីជួយផ្នែកភាសាដាស់តឿនអ្នកមានលុយមានកាក់ដោយកោះអញ្ចឹងត្រូវជួយខាងលុយដើម្បីអភិវឌ្ឍកុមារអភិវឌ្ឍអ្នករៀនសូត្រស្អីស្អីអញ្ចឹងណាដល់ពេលខ្ញុំធ្វើបែបហ្នឹងទៅទីបំផុតបតិខេណាក៏វាកើតឡើងដោយការធ្វើរបស់អ្នកទាំងអស់គ្នាអញ្ចឹងទៅប្រជាជនជើងចេះដឹងច្រើនទៅពេលចេះដឹងច្រើនទៅគាត់ស្គាល់ពីសិទ្ធិស្គាល់ពីអំណាចគាត់ចេះបង្កើតវិធីការពារសិទ្ធិអំណាចរបស់គាត់គាត់ចេះរកខុសរកត្រូវទៅពួកខូចក្នុងប្រទេសក៏លែងមានអ្នកបៀតបៀនក៏វាលែងមានប្រព័ន្ធដឹកនាំក៏វាត្រឹមត្រូវប្រជាធិបតេយ្យពិតក៏វាកើតឡើងសេដ្ឋកិច្ចក៏វាទៅដល់ពេលសេដ្ឋកិច្ចធូរអ្នករៀនធរក៏ស្រួលអ្នកបួសក៏ស្រួលសាលារៀនក៏ស្រួលអ្នកបាសនាក៏ស្រួលអាណាក៏ស្រួលដល់ពេលប្រទេសស្រួលអាណាក៏ស្រួលដែរអ្នករៀនធរនៅវត្តនោះក៏ស្រួលលែងខ្វល់រឿងចង្ហាន់លែងខ្វល់រឿងអ្នកស្រុកមានបញ្ហាទៀតដល់គេស្រួលឯនោះអញ្ចឹងវាសល់ពេលក្នុងការមើលសភៅអប់រំចិត្តអ្នកវិបស្សនានោះទៅទៅហើយមិនកង្វល់ទេទេកូនចៅមានស៊ីមានចប់គ្រប់គ្រាន់គេចេះដឹងគេមានទំនួលខុសត្រូវគ្នាគេមានច្បាប់គ្រប់គ្រងប្រទេសគេក្រាន់បាអញ្ចឹងលែងកង្វល់ហ่ะត្រូវបរិបត្តិក៏បរិបត្តិរៀនក៏រៀនពេញបន្ទប់ទៀតកុសលក៏វាដោះដាលពេញទឹកពេញដីទៅគុណធម៌គុណសម្បត្តិផ្លូវចិត្តក៏វាកើតឡើងតាមនោះគួរដល់សេចក្តីចម្រើនមនោកម្មល្អកាយកម្មល្អបច្ចេកកម្មល្អវាគួរដល់សេចក្តីចម្រើនពេលដែលសេចក្តីចម្រើនកើតឡើងនោះហើយដែលនោះចំណាំកសោថាសេរីសួរសេចក្តីមង្គលបត្យខេណៈអ្នកខត្តរិទ្ធស្អីស្អីនោះណាបើសម្ងៃយោមខ្ញុំត្រូវបានគេខកនេះអ្នកខត្តរិទ្ធនៅអាគ្រូស្គួនមួយចំណាំកសោអីប្រកាច់ប្រកិននោះសេរីនោះវានៅអនុមអាសោកាច់យកនោះអ្នកខត្តរិទ្ធនៅនោះអ្នកខត្តរិទ្ធនៅលើអ្នកមានបនអ្នកខត្តរិទ្ធនៅលើមេដឹកនាំសេរីវានៅលើអានេះអនុអ្នកប្រទៀនវានៅលើបល័យវានៅលើព្រះវានៅលើសំវានៅលើស្អីណាវានៅស្អីដែលវាក្រៅពីខ្លួនឯងធ្វើតែថ្ងៃនេះគឺពឹងរៀនថាសេរីសួរស្ដីអ្នកខត្តរិទ្ធគឺវានៅលើស្អីមួយដែរវាផ្សេងពីនេះឯងដែរវាផ្សេងពីការធ្វើបងនេះឯងអានោះដែរវាខុសវាអញ្ចឹងឯងយំនៅក្នុងធម៌យន្តតោលោកនិយាយអញ្ចឹងសេចក្តីចម្រើនរុងរឿងនោះវាកើតឡើងលុះណាតែកាយកម្មាំងវិច័យកម្មាំងមនោកម្មាំងបនិធិទេណាគេថាបនិធិទេចង់និយាយថាតើតអ្នកស្រុកតម្កល់ហ្នឹងឲ្យវាកើតបនិធិទេណាតើនឹងឯងហ្នឹងវាសាងហ្នឹងឡើងតើតបនិធិទេឡើងបានវាមានសេរីសួស្តីអញ្ចឹងបានជាលោកថាពេលណាដែលយើងគិតល្អឲ្យពេលនឹងឲ្យល្អឲ្យពេលណាដែលយើងគិតល្អធ្វើពេលនឹងឲ្យល្អពេលណាដែលយើងគិតល្អអះនិយាយពេលនឹងឲ្យល្អវាអត់ជាប់ដល់ថ្ងៃខែស្អីទេអត់ជាប់ដល់ណាអតិពលមកពីណាទេគឺអតិពលវាមកតែពីចិត្តមកតែពីទង្វើខ្ញុំយល់ណាពេលថាគួរដល់សេចក្តីចម្រើនដូចមិញហ្នឹង
ូដល់ស្ដីចម្រើនណាព្រោះថាអ្នកស្រុកយើងលះបងទាំងគ្នាទៅចម្រើនណាស្រុកយើងតែបើម្នាក់ម្នាក់ប្រៀនអ្នកណាកុំខ្វល់រឿងគេដល់ពេលនោះកុំរៀនណាកុំខ្វល់រឿងគេឧទោសយើងមានពីគ្រួសារអញ្ចឹងអាត្មាបង្រៀនកូនណាហើយមកបត់យើងនៅជុំមុខគ្នានេះ4 5ត្រឿងហើយណាកុំខ្វល់ពីរឿងណានោះចុះអាគ្រួសារនោះកាត់អីកាត់ទៅកុំខ្វល់ពីរឿងគេដល់ពេលនេះឯនោះពេលបរៀនកូនយ៉ាងដែរដូចតែយើងដែរនោះគេហៅកូនគេទៅកុំខ្វល់គ្រួសារនោះវាច្អល់មកវិញកុំខ្វល់ពីរឿងគេដល់ពេលអាគ្រួសារទី3វាច្អល់ទៅអាពេលទៀតកុំខ្វល់ពីរឿងគេអញ្ចឹងមិនន័យថាម៉េចមិនន័យថាបីគ្រឿងបច្ចេកទេសនៅគេរស់នៅរៀងរៀងខ្លួនដល់ពេលរស់នៅរៀងរៀងខ្លួនបើយកយល់វាអត់ទេចោលចូលស្រុកមិនដឹងធ្វើរោរឿងមិនទេព្រោះវាមានកម្លាំងព្រោះរៀងខ្លួនមិនចឹងតែបើយើងបរៀនកូនថាអត់ទេកើតមកជាមនុស្សណាបើខ្លួនឯងរឹងពឹងជាងគេហ្នឹងមកដើម្បីជួយដល់ដតីត្រូវខ្វល់ពីគ្នានឹងគ្នារស់នៅអត់ជួយគ្នានឹងអត់បានទេងាប់បើយើងនិយាយភាសាបែបហ្នឹងយកនេះរស់នៅត្រូវខ្វល់ខ្វាយនឹងត្រូវជួយមើលគ្នាបើមិនចឹងងាប់ទៅកោះហ្នឹងបើតាម៉ែអើខ្មែរយើងកូនខ្មែរម៉ែអើខ្មែរដូនតាខ្មែរយើងនិយាយតែចឹងគ្រប់ប្រទេសកូនចៅខ្មែរមុខវិជ្ជាមុខទៅវិជ្ជាខ្សាជាប់នេះវាជួយនេះវាជាដាល់នេះដល់ពេលវាជួយដាល់គ្នាកាក់ចោលណាចូលបានណាស់ទៅបើវាកើតបើវាច្រើនចឹងមិនចឹងជាដើមខ្ញុំគិតមើលពេលនោះសន្តិភាពប៉ិតមានណាមិនដល់ពេលបើសិនយើងរស់នៅក្នុងរៀនឲ្យរៀងរៀងទៅខ្លួនទៅចោលជាធ្វើអីធ្វើទៅពេញបន្ទប់ទៅហើយជាជឿតាមគេទៅជានិយាយទៅអូស្រួលឲ្យឡើងស្រួលមែនតើស្រួលឯណាស្រួលតើអ្នកមានលុយអ្នកនាំនិយាយស្រួលគឺអ្នកមានលុយអ្នកតោងវានិយាយស្រួលចឹងណាដល់ពេលឯងនិយាយថាទុកថាឯងកាច់មូលថាឯងណាមិនដឹងគុណមិនអស់គុណឯណាគុណបំណាច់ឯណាអត់មិនបើទុកអញ្ចឹងមិននិយាយតាមទុកឲ្យនិយាយថាម៉េចយកម្នាក់ស្រុកមើលស្រួលម៉ាអ្នកម្នាក់ម្នាក់លឺលោជាប់ពាក់លុយគេនោះប្រទេសយើងសវណ្ណភូមិក៏ជាប់ពាក់លុយគេច្រើននេះនោះចង់ឲ្យលោកចាបញ្ជូលសបិន16ច្រើនណាស់មិនបញ្ជូលទេបើលើកពីសបិនណាមួយមកសួរហ្នឹងបញ្ជូលតែ16នោះអត់បញ្ជូលច្រើនពេក16ទៅទៀតច្រើនប៉ុណ្ណាចង់សួរមួយសំណួរតើការសាងប្រយោជន៍ឲ្យកើតឡើងដែលជាប្រយោជន៍រួមដោយការចូលរួមជួយសង្គមនយោបាយជាតិតើជាសង្កទានបានទេឬគុណមិនហៅថាសង្កទានទេព្រោះដកពាក្យថាសង្កទានចឹងពួកកណាសង្កទានលោកអាចនិយាយជាប់ដោយលោកជាប់ដោយអ្នកបុះចេះបើតែឈ្មោះថាទៀនទៀនពេញបន្ទុករឿងទៀនហ្នឹងហើយភាសាថាចាគៈហ្នឹងគឺទៀនហ្នឹងហើយចាគៈអូតោះថាញោមញោមសារិទ្ធបូណាបូរាច្រឡំខ្លួនណាញោមសារិទ្ធបូរាញោមអ្នកសួរសពថ្ងៃហ្នឹងញោមរស់ស្រួលជាងគេបន្តិចដោយសារញោមមានលុយញោមអ្នកមានញោមមានអាជីពមានការងារគ្រប់បែបជាងគេជាងឯងហើយមានទាំងចំណេះដឹងទៀតដល់ពេលចឹងហ៎ទុកហេរៈដែលត្រូវដោះស្រាយចំពោះញោមសូវមានទេពួកញោមសូវមានកង្វល់ញោមសល់ពេលច្រើនញោមសល់លុយច្រើនញោមសល់ឱកាសច្រើនជាងគេជាងឯងចឹងញោមយកអាភិបិសេសរបស់ខ្លួនឯងចំណេះដឹងលុយកាក់ភាពជាអ្នកមានមុខមាត់សក្តីមានអតិពលអីជាដើមហ្នឹងយកទៅដើម្បីសាងប្រយោជន៍ដល់អ្នកផ្សេងដែលវាទៀតដែលវាអត់រុញពួកគេឲ្យខ្ពស់ឡើងប្រហែលប្រហែលតែញោមឬស្មើញោមឬលើកញោមដល់ពេលញោមចេញធ្វើបែបហ្នឹងការចេញជួយចេញសង្គ្រោះបែបហ្នឹងដោយក្តីអាណិតអាសូរដូចមនោសញ្ចេតនាដូចអីដូចអីហ្នឹងវាជាទានហើយហ្នឹងវាជាទានភាសាព្រះលោកនិយាយថាទានអ្នកទានអ្នកបានបើភាសាខ្មែរយើងយើងកុំហៅទៀនហៅពីខាងម៉េចយើងនិយាយថាម៉េចឲ្យភាសាម៉េចគឺការជួយហើយយើងចោះ
នោះជាការជួយការលះបង់យើងនិយាយមកភាសាខ្មែរយើងការលះបង់ភាសាបាលីលោកហៅថាទានលោកហៅថាចាកខ្មែរយើងហៅថាការលះបង់ការសង្គ្រោះអញ្ចឹងមកតែបើនិយាយថាសំពទានអត់ឯគុណបើញោមជួយទាំងលោកអាហ្នឹងរួមទាំងលោករួមទាំងសំណាអានោះក៏វាចេញជាសំពទានយ៉ាងដែរទៅញោមចង់ឲ្យលោកចម្រុងចម្រើនចង់ឲ្យលោកចេះដឹងញោមគិតវែងឆ្ងាយថាទេបើអញជួយលោកទៅលោកក៏បានរស់បានស្រួលហើយក៏បានរៀនសូត្របានឱកាសក្នុងការអភិវឌ្ឍខ្លួនលោកដល់ពេលលោកចេះដឹងទៅអាចថាលោកទៅជួយអ្នកស្រុកតទៅវិញអីចឹងណាមួយញោមគិតវែងឆ្ងាយខ្ញុំជួយទាំងលោកទៅទៀតទាំងអ្នកស្រុកទៀតទាំងអ្នកទុនជ្រេណាទាំងអស់វាជាសងកទានផងវាជាទៀនផងវាជាស្អីក៏សពគ្រប់ខ្ញុំគិតថាមិនរឿងបុណ្យតេតើនឹងសាសនាមែនបុណ្យហ្នឹងឲ្យតែនិយាយរឿងបុណ្យគឺតេតើតែរង្វង់ព្រះតេតើរង្វង់លោកអត់ចឹងទេជាការយល់ច្រឡំធំណាព្រះណាបានរៀនចឹងទេក្រន្ធភាសាព្រះនឹងនិយាយទៅវាតេតើរឿងប្រពន្ធពធរបស់សំច្រើននៅក្នុងរង្វង់ហ្នឹងអត់តែព្រះអង្គបានបង្រៀនថាទៀនរឿងបុណ្យរឿងអីនឹងវាជាប់ដោយលោកជាប់ដោយអីនឹងណាអត់ទេអញ្ចឹងខ្ញុំមិនហៅថាសំកទៀនប៉ុន្តែវាហៅបានថាទៀនហ្នឹងហើយបារមីទៀនទៀននឹងបារមីជួយសម្បត្តិជួយទ្រពដល់គេនឹងហៅទៀនបារមីព្រោះតាណិតអសូរអ្នកស្រុកសៀមមានពេលខ្លះទៅកាត់ដៃកាត់ជើងបើទោះបីជាមានបញ្ហាត្រូវលះបង់ជីវិតក៏អាចធ្វើបានដើម្បីគេកាត់សុខអាហ្នឹងគេហៅឧបបារមីទៀនហ្នឹងទៅបារមត្តបារមីទៅសើចគួយខ្ញុំគាត់ធ្វើបារមត្តបារមីទៀតគាត់ដើម្បីជីវិតគេដើម្បីរសាគេសង្កត់សិទ្ធិស្លាប់ខ្ញុំគិតមើលតែគាត់មានចាកៈប៉ុណ្ណាយើងតែងតែកពីប៉ុន្តែចិត្តខ្លាចខ្លាំងគាត់ស្រឡាញ់ខ្លួនឯងខ្លាំងសម្បោចខំតែមិនបានចិត្តញិចរួចតាំងមកសួរដាច់សិលអត់ឯគុណកាលណាសម្បោចខំឈឺពេកអត់បានញិចពីមួយទៅមិនដែរដាច់សិលតែមានសិលឡើងវិញអត់សិលយ៉ាងជាដើមចិត្តយើងស្រឡាញ់ខ្លួនឯងដល់ថ្នាក់នោះហើយស្រាប់មកឲ្យស្មើឬឲ្យលើសើគួយមិនបានសើគួយគាត់សុខចិត្តងាប់ខ្លួនគាត់ឲ្យតែគេបានស្រួលគាត់មើលបើ3ដកមើលដល់20ឆ្នាំឡើយសម្ោចខាមួយទ្រាំបានមានអាចជីកមួយបាត់ហើយមិនដាច់សិល10ឯកុនអញ្ចឹងពួកវាខំកណាអញ្ចឹងណាខ្ញុំនិយាយថាមិនដែរតើតាំងនៅអត់ទៅហ្នឹងវាខំកណាថាហើយអញ្ចឹងប្រឹងពុតខ្លួនទៀតណាវាស្រឡាញ់ខ្លួនអីយ៉ាងនោះហើយបើស្រឡាញ់ខ្លួនយ៉ាងនោះស្មើសើគួយហ្នឹងទៅស្មើកលាហោគុកគាត់មិនដឹងថាវាត្រូវកើតទុកប៉ុន្តែគាត់ត្រូវតែប្រឆាំងមួយបារាំងប្រឆាំងជាមួយនឹងយួនព្រោះកាលាហុងកុងគាត់ឃើញថាបារាំងអាបារាំងសេះនឹងប្រកាត់ដីឲ្យយួនព្រោះការបារាំងចូលមកគ្រប់គ្រងនៅខ្មែរយួនមិនប៉ុណ្ណឹងបញ្ជូនស្រីបញ្ជូនអីបច្ចេកបច្ចុតជាមួយបារាំងហ្នឹងទៅសំដែងរកសំដែងពីក្រាន់បាវជាខ្មែរយើងហុកឧស្សាហ៍ហុកជាយើងហុកខ្នះខ្នែងយើងហុកខ្វល់ខ្វាយបារាំងវាឃើញថាអីគួរមុននឹងអាចដកអាណានិកមុនអញដកអាណានិគមទៅវិញគួរតែបកគលទៅឲ្យយូរហើយតាមើលដូចចិត្តនេះវាទាញចិត្តប្រាំងយ៉ាងបានប្រងកាត់ដីកម្ពុជាក្រោមឲ្យយូរដល់ពេលកាលាហុងកុងគាត់ឃើញហ្នឹងគាត់ងើបប្រឆាំងរហូតដល់មានរឿងដល់ខ្លួនឯងត្រូវស្លាប់រៃតែគោះទ្វារបាក់ទ្វារតិចខាងហ្នឹងមិនពេលរកលោកជាតគោះទៀតអានោះក៏ជាទៀនហើយខ្ញុំទៀនពេញបន្ទុកហើយនោះនៅក្នុងកំណើតសាមពុទ្ធដែរព្រះអង្គបំពេញទៀននៅបារមីណាព្រះអង្គលះបង់ទ្រព្យសម្បត្តិដល់ពេលនៅក្នុងកំណើតផ្សេងពីនឹងទៀតព្រះអង្គបំពេញនៅឧបបារមីទៀតព្រះអង្គចិត្តចិត្តស្លាប់ដូចនៅក្នុងកំណើតមួយនោះគេត្រូវយកស្ត្រីពោះធំម្នាក់យកទៅសម្លាប់ទីការបោះជាយ៉ាញ់ណាដល់ពេលព្រះអង្គវាអសូរកូននៅក្នុងផ្ទៃនេះ
កូននៅក្នុងផ្ទៃរបស់ស្ត្រីហ្នឹងហើយនឹងអាសូរសាច់ញាតិក្មេងក្មេងតូចតូចអាសូរអីគ្រួសារហ្នឹងដែលវាអត់ពីស្ត្រីហ្នឹងទៅមានបញ្ហាអញ្ចឹងព្រះអង្គធ្វើការដោះដូរសួរគេដោះបានទេបើដោះបានទៅខ្ញុំពិបាកទ្រាំបើឃើញគេងាប់ទាំងវងអញ្ចឹងព្រោះថានាងនឹងងាប់ទៅវាងាប់ទាំងកូនតូចងាប់ទាំងអីអ្នកផ្សេងផ្សេងទៀតគាត់ទ្រាំបានគាត់ថាខ្លួនឯងគ្មានប្រយោជន៍អីទេគួរទៅធ្វើរឿងអញ្ចឹងណាក៏ឲ្យគេសម្រាប់ខ្លួនឯងជំនួសទៅមើលសាច់យ៉ាងយ៉ាងមើលស្លាប់ដើម្បីគេអញ្ចឹងយើងស្មើលោកមិនឃើញដាក់ខ្វល់ខ្វាយសង្គមស្មើយើងយោបាយទៅបាត់ស្មើលោកឯងស្មើនឹងវិរៈបរិសុទ្ធជាតិអីខ្ញុំគិតបែបខ្ញុំស្មើនឹងយោបាយទៅវត្តរាល់ថ្ងៃស្មើនឹងការលះបង់របស់ស្មើការលះបង់របស់វិរៈបរិសុទ្ធជាតិអញ្ចឹងឯងអត់ទេមិនស្មើទេមិនមកជំរាបជើងទេយើងយោបាយទៅវត្តឬឲ្យអីដល់នរណាជួយបានតែក្តីសុខផ្លូវកាយនឹងប៉ុន្តែលះបង់ជីវិតដើម្បីគេជួយជីវិតមនុស្សធំប៉ុណ្ណាទៅហើយជួយបានទាំងប្រទេសផងតាមពិតទៅពុទ្ធសាសនិកយើងអ្នករៀនធម៌ព្រះវាសំតមានអ្នកលះបង់ងាប់ដើម្បីគេនឹងច្រើនមិនស្អាតឲ្យវាច្រើនពីប្រទេសណាទាំងអស់ពួកប្រទេសដែលមិនកាន់ពុទ្ធសាសនាគេបានសិក្សាធម៌ព្រះដល់ពេលយើងសិក្សាធម៌ព្រះវាសំថានៅខ្មែរនឹងសម្បូរអ្នកងាប់ដើម្បីគេត្រូវតែសម្បូរជាងគេជាងឯងប៉ុន្តែភាពយ៉ាក់ដែរយ៉ាងម៉េចយើងតែយើងមើលយើងអោបទៅកំពីនោះប៉ុន្តែសន្តានចិត្តរបស់យើងបានដកទៅចំណាអត់ផងម្នាក់ម្នាក់ស្រឡាញ់ខ្លួនឲ្យតែមានរឿងអាចទៅរត់ចោលគ្នានោះគួរឲ្យអាម៉ាស់អត់ការពុទ្ធសាសនាដែរញោមបើណាលះបងជើងព្រះឲ្យយើងមានសាសនាយកពីខ្លួនយើងចាប់ពីគេចឹងឯងចឹងដូចលើសលេងសត្វប្រជាស្រែកយំវាមានចាបដូចនិយាយប្រាប់នឹងចាបនៅនេះគាត់យំ24ម៉ោងតាំងពីព្រឹករហូតដល់ម៉ោង9យប់ឯនោះបានដេកយើងដេញវាទៅបាន2នាទីចឹងមកវិញមកយំទៀតដាក់វានេះយប់ក្នុងយប់នេះនៅក្រៅសំលេងខានលោកនេនៅយប់នៅបន្ទប់មានចាបបាទមានបរិស័ទនិមន្តសម្ដែងធម៌តាលោកចាស់ទទួលទេមានអីទទួលតាប៉ុន្តែអាត្មាមើលដែរបើឆ្ងាយវាអត់ទៅទេដូចថាវាជិះឡានជិះម៉ូតូយឺយទៅសម្ដែងធម៌យកម្ដងមកវិញដេក3ថ្ងៃឧទរឆ្លងខេត្តឆ្លងស្រុកជិះម៉ូតូលក្ខសំការហើយដីក្បាលនឹងសវាត្រូវអាត្មាវាមិនសក់ទេមិនសូវល្អទៅឆ្ងាយវាត្រូវដល់ពេលយើងទៅដើម្បីសម្ដែងធម៌កន្លះម៉ោងយើងក៏ប្រាប់បានមកវិញដេកអីមកើ2ថ្ងៃខាតការសម្ដែងធម៌តាមឡាយតាមអីដល់ពេលខ្ញុំមើលដែរខ្ញុំឆ្ងាយវាស្មានទៅទេតោះតែក្បែរក្បែរនេះដល់ដល់ខាមដល់ហើយទៅឆ្ងាយទៅទៅទេខ្ញុំមកជាស្រ័យចម្រើនពរញោមប៉ណ្ណឹងសិនចុះខ្ញុំឃើញសំណួរអីមានទេដែរមិនច្រើនទេតែអាមិនបានឆ្លើយទេខ្ញុំអធិស្ឋានផងឆ្លើយមករៀងយូរគ្រាន់ទៅកលាំងទៅមុខទៀតចាំមានពេលក្រោយទៀតញោមលោកចាស់អីដែលសួរនាំអីខ្ញុំកណានឹងឆ្លើយឲ្យពេលក្រោយមកសកាលាលោកចាស់គ្រូព្រះអង្គប្រាប់ពរញោម